ដែកអំឡាយហ្នឹងចាក់ដែកឬអំហើយហ៎អំហើយមកជិះអំប្រាប់ហើយអំប្រាប់អំប្រហើយអីមកចាក់ដែកមកលើមានកំហាងហេចាក់ដែកអំឡាយក៏ណចាក់ដែកអំហើយឡើងទៅលើអីនោះអឺញ៉ឹងដាច់ទៅលោហៅអាគេដៃមកមកមានអាចេញហ្នឹងចាញ់ទេជិះមើលសួរបងប្អូនចាញ់មើលសួរបងប្អូនយល់មើលសួរដែរពីចៅទៀតនេះក៏នេះអង្គឡើងមិនឃើញឃើញឃើញហ៎ខាងសួរអង្គមើលសួរសួរអូនមើលសួរក៏មើលសួរមើលមកមកចូលទៅអំណងឯងទៅអំណងឯងបាត់ចាក់ណៃទៅណែគុំហើយលើកូនតាចានដែកអូនឈ្មោះចានដែកមកចានដែកអូនឈ្មោះចានដែកជាមិសូបងប្អូនចាមើលឃើញអត់មើលឃើញអត់មើលឃើញអត់បងប្អូនមើលឃើញទេបងប្អូនមិសូបងប្អូនក៏ទៅ Facebook វាឈួតមែនតើណាមើលអត់ឃើញ comment មើលអត់ឃើញទេស្អីក៏អត់ឃើញដែរគេជេរខ្ញុំក៏ខ្ញុំមើលឃើញដែរអត់ទៅអស់ Facebookម៉ែម៉ែដល់ច្បាស់ចេះបងប្អូនអើយច្បាស់ចេះច្បាស់តែងអំពើពីងលេងផេសអូនហ្នឹងក៏តម្លាក់ហើយតែយើងមើលមិនឃើញសំខាន់គឺមើលមិនឃើញប៉ុណ្ណឹងស្អីបងប្អូនជំរាបសួរបងប្អូនមើលអត់ឃើញខមមិនបងប្អូនទេបងប្អូនអត់ដឹងបងប្អូនថាខ្ញុំរឹកអត់អានខមមិនបងប្អូនដឹងបងប្អូនថាខ្ញុំរឹកអត់អានខមមិនតាមពិតមែនទេគឺមើលអត់ឃើញហ្មងណងមើលអត់ឃើញខមមិនបងប្អូនទេសេរ៉ូសេរ៉ូពងទាហ្មងបងប្អូនណាអត់សោះហ្មងចាតាទីងតងទីងតងទីងតងតាបងតាចាំខមមិនសោះថ្មីចូលបងណា35ដុល្លារពីរមុខបានពីរមុខចា3ថ្ងៃទៀតចាំខមមិនសោះទេបងលឿនបងណាចិត្តចាប់ប្រម៉ូសិនថែមទៅបលៃបងសិនហើយចាទៅលឿនមកណាព្រោះបងទីឥឡូវបានប្រម៉ូសិនថែមពីប្លែអប់ស្បាយសឬក្បាលពូសក់ដាច់ក្បាលពូលៀបសម្បាបាត់សម្បាអញ្ចឹងប្រម៉ូសិនឥឡូវទិញ2ទិញ35បាន2មុខ65បាន4មុខ130បាន8មុខណាបងណាអញ្ចឹងមកបានរីកទីក្រុមញ៉ាំទៅក្រុមម្ដងទៀតហើយបានសេះស្អាតបាត់ធ្លាក់សហើយបងមកពីប្លែអប់ស្បាយសបាត់សម្បាសក់ដាច់ក្បាលពូទៀតអូយរកណាបានបងលឿនបងណា3ថ្ងៃទៅចាប់ប្រម៉ូសិនបងថ្ងៃទី6ខែ4ទៅចាប់ប្រម៉ូសិនអូចាំឲ្យគូកំណត់ញោមបាទសាយគូម្ដងក្ដៃសាយគូតែចាណែកឯ3អូខេតោះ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 យូរឡើងតិចចាប់ប្រាប្រម៉ូសិនអឺហ្នឹងគេចាដៃមកក្រោយមកកូនតោះចាដៃមកក្រោយចា3ថ្ងៃទៀតចាប់ប្រម៉ូសិនបងអូនណា3ថ្ងៃទៀតចាប់ប្រម៉ូសិនហើយមកក្រោយទៅមកក្រោយមកកូនក្រោយឡាំលើខែទៀតកំមាគេមើលមិនឃើញថ្ងៃទេអូយដូចវាខ្ពស់អញ្ចឹងនេះមកនេះឆោក្រោយនេះអឺណាមានសួរសួរមកកូននេះសួរសួរមកអឺសួរសួរពូមីងសួរ
កៀងហ្នឹងហ៎កៀងទាំងអស់តាហេហេតាបងតាចាំសម្រាប់អ្នកដែលគាត់ចង់ក្បងសាក់ថ្មីចូលមកសម្រាប់ចិត្តណា35ដុល្លារបាន2មុខ65បាន4មុខ130បាន8មុខបញ្ជាក់សម្រាប់បងបងស្ត្រីណាចង់ឲ្យប្តីស្រឡាញ់ចង់ប្តីយកចិត្តកុំមកសង្ឃឹមបងរាជនីក៏មកផងក្រុមសម្រាប់ចិត្តអញ្ចឹងមកដល់ពីសាក៏ទៅវាកូវីដដែរអ៊ីនធឺណិតខ្លាំងវាខ្លាចកូវីដដែរមែនមើលឃើញផងបងប្អូនចាំអ៊ីនធឺណិត slow ជួបឡើងក៏ទៅអាកូវីដមើលឃើញបងប្អូនមើលឃើញណែក៏តែកូវីដណានេះខ្លាចអីអ៊ីនធឺណិតខ្លាចកូវីដណែមែនបងតាសានេះអ៊ីនធឺណិតអភិរិយណែម្លែមកគេ live បងអីហ៎មើលឃើញផងបងអ្ហ៎អ៊ីនធឺណិត slow បងអធិស្ឋានបងណាស់ណាធំបើអ្នកនេះបងណាតែមិនលេង slow ចឹងហើយណាបងណាអ៊ីនធឺណិតទី slow អ៊ីនធឺណិតមើលឃើញជំរាបសួរបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសចា៎ដៃកុំឲ្យលើពេកអឺប្រម៉ូសិនឃូស៊ីនារីរាជនីកំមុំណារាជនីកំមុំចង់កំមុំម្ដងទៀតចូលមកហាអា Facebook នេះវាកោកោម៉េចវាអត់អាចវាឲ្យយើងមើល comment បងប្អូនឃើញទេខ្ញុំមើលអត់ឃើញ comment បងប្អូនសោះហ្មងហ្នឹងមែនហ្នឹងបងវាគាំងតែខ្ញុំមើលមិនឃើញ comment បងប្អូនដល់ពេលអញ្ចឹង live និយាយថាវាស្ងួតចេះហ្មងស្ងួតគ្មានទឹកដងមានអីគ្មានទឹកដកគ្មានទឹកអីទាំងអស់ទាំងហ្មងចាចង់កំមុំម្ដងទៀតចូលមកសម្លាញ់ណាចង់កំមុំម្ដងទៀតចូលមកសម្លាញ់ចារាជនីកំមុំឬក៏ឃូស៊ីនារីឃូស៊ីនារីរាជនីកំមុំបងណាមើលឃើញបងអ៊ីនធឺណិត slow អភ័យទោសបងណាចាអស់ជម្រើសហើយសំខាន់ទូរស័ព្ទនឹងមួយនឹងវាចាប់អ៊ីនធឺណិតបានទៀតបងប្អូនអ៊ីនធឺណិតនឹង slow ទីបងប្អូនណាអភ័យទោសបងប្អូនចាបងប្អូនមើលបានតែប៉ុណ្ណឹងទេចាតាអូខេបងអូនមើលឃើញវិញនៅបងមើលឃើញវិញនៅស្នប់ចិត្តទាំងអស់គ្នាតើបងតាចង់បញ្ជាក់បងណា3ថ្ងៃទៀតចាប់ប្រម៉ូសិនណាបងណាគូស៊ីនារីបើផាត់ទៅចាញ់ហ្នឹងបងតាទទួលអង្គ feedback ភ្ញៀវច្រើនមែនតើអ្នកខ្លះ3ថ្ងៃឃើញផលមួយអាទិត្យឃើញផល8ថ្ងៃឃើញផលអស់បងអត់ឃើញផលអុយកំមុំម្ដងទៀតបងណាបាត់ធាក់សរោគស្ត្រីពូកែលេខ1ណាសំហាន់ប្តីស្រឡាញ់អ្នកណាមិនល្បីបងប្អូនណាទៅបញ្ចេញហើយជិះបានថាលក់មិនតាមមួយខែនេះប៉ុន្តែទូអង្គពិបាកជួយច្រើនមែនតើហើយអ្នកថាក៏មានបញ្ញាឈឺឆ្អឹងឈឺឆ្អែឈឺខ្នងឈឺចង្កេះបកាលេខ1រាងរដូវធាក់សពូកែលេខ1បងណានេះថាប្របាក់ញ៉ាំបងជាពេទ្យចំណៃហាទឹកឆុងញ៉ាំពេលយកមុនពេលចូលគេនិយាយថាប្របាក់ញ៉ាំអីណាយកឡាមដឹងតែមកចាំមកចាំមកចាំមកអាទឹកទៅកន្លែងខែទូអង្គផាសកំងសាក់ថ្មីកុំមកលឿនពេកយ៉ាងណៃឡាយតាំងកំងម្ដងទៀតចាព្រះជនីកំមជួយបានបងណាចាចង់កំមម្ដងទៀតរាជនីកំមឬក៏ឃូស៊ីនារីជួយបងប្អូនបានចាបាយបងមើលឃើញអត់នេះហើយឆានទៅគូពួកវាអានេះអានេះចូលមើលសម្រាប់ធម្មជាតិឃើញហ៎មើលមើលឃើញអត់ Wi-Fi នេះដើរ Wi-Fi តើអីទៅពួក Wi-Fi មើលសាមអ្ហ៎ឆ្លោពីហ្មងណាសាមតោះហើយសំខាន់ម៉ាក Facebook ហ្នឹងឃើញអត់ប៉ះហើយ comment បងប្អូន comment មើលឃើញទេចាបងប្អូន comment ក៏ខ្ញុំមើលឃើញដែរចាតោះអូខេចង់កុំម្ដងទៀតចាតោះឥឡូវឡាតមានអារម្មណ៍យកបានបងប្អូនណាជេខ្ញុំមួយមកស្ដងជេវិញពេលវាអត់អារម្មណ៍ហ្មងវាមើលឃើញ comment សោះហ្មងណាឃើញអានេះឃើញអត់ឃើញណាហើយនេះហ៎អត់ដែរអូផលណាប្រកាសគាត់មកនិយាយតងតងកម្រិតនឹងហើយមុនមកចាប់ទៀតហ្នឹងអូអ៊ីនធឺណិតកោមម្លេះម៉ែវាមកឃើញសោះហ្មង
តោងបងឃើញទេតោះអ៊ីនធឺណិត slow តាមដល់ហ្នឹងបងប្អូនតោះអូខេចង់កុំម្ដងទៀតចូលបងណារីជនីកុំមកសម្រាប់ធម្មជាតិជួយបានហើយសម្រាប់សម្រាប់គូស៊ីទទួលកក់បងណាចាចាមានស្តុកតិចតួចចាសម្រាប់អ្នកមានស្តុកទទួលកក់ចាសម្រាប់អ្នកមានស្តុកចាប់ដល់ទទួលកក់ថ្ងៃ8ចូលស្តុកបងប្អូនណាចាសម្រាប់សម្រាប់គូស៊ីក៏មានប្រម៉ូសិនចាសម្រាប់បងប្អូនដែលមានជំងឺឈឺក្រពះឈឺពោះវៀនឬដោមបាទដោះសាច់ច្រមុះដុំគីស្រ័យសម្រាប់គូស៊ីពូកែណាចាសម្រាប់បងប្អូនស្រីស្រីដែលការប្តីហើយចង់កម្មងម្ដងទៀតរាជនីកម្មងគូស៊ីទីក៏ជួយបានបងសម្អាងចាប្រផមានច្បាប់ពីក្រសួងសុខាភិបាលមិនភ័យមិនព្រួយបងណាប្រើទៅបងមានទំនុកចិត្តចាបងមិនភ័យមិនព្រួយមិនសមមិនមានអ្នកនោះខមមិនថាខ្ញុំអត់សិនប្រើខ្លាចប៉ះពាល់សុខភាពបងចាបងឯងអីក៏ស្រឡាញ់សុខភាពទៅតាមឯងណាខ្ញុំមិនស្រឡាញ់សុខភាពណាខ្ញុំមានការងាររបស់ខ្ញុំរស់ស៊ីខ្ញុំមានអីអីគ្រប់យ៉ាងរបស់ខ្ញុំតែអញ្ចឹងខ្ញុំចង់ងាប់ណាស់ទៅបងខ្ញុំចង់ងាប់ទេអញ្ចឹងខ្ញុំឡើងសុខភាពខ្ញុំណាបើប្រផលនោះមានផលប៉ះពាល់ចំពោះសុខភាពខ្ញុំមិនញ៉ាំបងសម្អាងបងកំពុងខ្លាចងាប់គឺខ្ញុំនឹងឯងបងណាខ្ញុំខ្លាចរងឯងមានតែខ្លាចងាប់ដល់ខ្ញុំហ្នឹងបងខ្ញុំខ្លាចងាប់ជាងគេអញ្ចឹងបងកុំដូចចង់ដូចខ្ញុំនិយាយម៉ាត់ថាបងណាបងជឿក៏ជឿបងមិនជឿក៏អត់ទេបងមិនបាច់ភ័យមិនខំមិនច្រើនទេបងសម្អាងណាចាដូចខ្ញុំនិយាយថាក្រុមហ៊ុនណាខ្ញុំមិនមែនលក់អត់មានច្បាប់អត់មានទម្លាប់ទេខ្ញុំមានច្បាប់មានទម្លាប់បងណាខ្ញុំមានក្រុមហ៊ុនរបស់ខ្ញុំបើខ្ញុំលក់ប្រផលមិនល្អគេចេញច្បាប់របស់ខ្ញុំមែនណាបើខ្ញុំលក់ប្រផលមិនល្អគេចេញច្បាប់ឲ្យខ្ញុំបើក្រុមហ៊ុនធំបានមែនបងសម្លាញ់ចាដូចខ្ញុំនិយាយជឿយ៉ាងតិចបងមិនជឿដាក់ចេញឆ្ងាយបងសម្លាញ់ណាចាមិនបើតេះឌីលុយប៉ែកមានប៉ែកមួយនិយាយប្រាប់ស៊ីហ្គាអញ្ចឹងអូនិយាយឡើងលោយប៉ែកឯងនៅក្រៅបងមិនដេពីបេធ្នេទេខ្ញុំភ្នួរនិយាយមកធ្វើភ្លឺអត់ដឹងអីហ្មងចាកុំប៉ះពណ៌ខ្ញុំខ្ញុំអត់បានប៉ះពណ៌ឯងទេមែនណាអត់បានប៉ះពណ៌ឯងទេអីនិយាយនាំប្រៅប៉ែកហ្នឹងតាតោះរាជនីកំមុំចង់កំមុំម្ដងទៀតបើបងជឿជាក់ក៏ទៅញោប្រាប្រាស់35ឡាមកពីមុខចានិយាយចំតែគឺនិយាយចំតែគឺមើលមិនឃើញតែហ្មងនេះចាខមមិនមើលមិនឃើញខមមិនអ៊ីនធឺណិតក៏វាម៉ាស្លូដែរពូបាវេទនីវេទនីម៉ែវេទនីពេកហើយតោះចង់កំមុំម្ដងទៀត35ឡាមកពីមុខឲ្យជ្រុលលើបងប្អូនមើលបងមើលប្រម៉ូសិនណាមើលប្រម៉ូសិនតោះគូស៊ីនារីរាជនីកំមុំបងណាមួយប្រអប់ត្រៃពេញ45បងតែឥឡូវបញ្ចុះបង10ដុល្លារសល់35ថែមប្រេងម្លេះអត់ស្បាយអសរត់ក្បាលពោះសក់ឡាញ់ក្បាលពោះតម្លៃ30ដុល្លារបងមួយបងគិតមើល35ដុល្លារបងបានដល់ទៅពីមុខបងណាបើចេះថាបញ្ចុះតិចគូស៊ីនារីរាជនីកំមុំញ៉ាំទៅទីមួយជួយឲ្យកំមុំម្ដងទៀតអូខេនេះហ่ะនេះឡាយទៅចូលក្រុមនេះរកកន្លែងស្ទៀងវាមិនបានដឹងវាណាដឹងវាងាប់ណាហេវាងាប់ណាវាហេតាបងតាវាឈួរគ្រប់ទាំងអស់ប្រភេទវាឈួរទាំងអស់នេះតាបងតារាជនីកំមុំញ៉ាំទៅជួយឲ្យក្រុមកំមុំទៀតម៉ែរកគ្រាន់សំបាននេះថ្ងៃម៉ែខឹងបែរនេះឡើយជាឡើយបើជាអត់ណាម៉ែមួយបាក់ឃូស៊ីនារីរាជនីកំមុំឥឡូវសម្រាប់អ្នកដែលគាត់មានគ្រួសារហើយទៅជួយឲ្យកំមុំទៀតណាម៉ែឲ្យរកគ្រាន់សំបានសម្រាប់បងបងស្ត្រីគាត់មានបញ្ហារោគស្ត្រីរាំងដល់ធាក់សោះធំខ្លាំងបកាលេខ1ម៉ាក់យាយម៉ាក់អ៊ំគាត់មានវ័យចំណាស់ឈឺឆ្អឹងឈឺឆ្អែឈឺក្បាលជង្គង់ក៏ជួយបានបកាដែរណាអញ្ចឹងជួយបានតែសុខភាពជួយបានសម្រាប់ឲ្យសដំតឹងណែនមូខ្លាំណារួមទឹកកំមុំម្ដងទៀតសាច់សសាច់ខ្លាកំផុយបញ្ញាមុនអកម៉ូនគេលក់ស្រួលអារម្មណ៍សស្រាយអារម្មណ៍ល្អយល់នេះគឺល្អខ្លាភៀមជិះច្រើនកំផុយបែកខ្ញុំណាគាត់ញ៉ាំទៅគាត់អារម្មណ៍គាត់គឺសស្រាយមិនដឹងគាត់លេសរហូតប្តីគាត់ដែរណាអារឿងកំមុំម្ដងទៀតខ្ញុំធានាជួយបងណាចាអារឿងកំមុំម្ដងទៀតខ្ញុំធានាជួយបងមិនកំមុំមិនយកលុយបងទេហ្នឹងហើយបងខ្ញុំនិយាយថាមិនកំមុំមិនយកលុយបងទេចាកំមុំម្ដងទៀតគឺបកាយលេខ1ហ្មងចាបងញ៉ាំហើយចាណាដើមទ្រូងបងអត់ជាធ្លាក់ពីមុននេះគេពេលបើដោះកូនណាហើយមួយទៀតធ្លាក់សរមត់ធំខ្លាំងតាមប្រៃណាពូកែ1ហ្នឹងរៀងរដូវចុកពោះពេលមករដូវពូកែហ្នឹងស្បាយស្អាតមកខាងក្នុងកាត់ stress បងណាចាកាត់ stress ឥឡូវខ្ញុំញ៉ាំមួយដើម្បីខ្ញុំកាត់ stress ហ្នឹងច
ាតាំងមកតោះសោពីកែវមកសោស្ព្រេខ្លាំងបងឡាយមើលខមមិនអត់ឃើញអ៊ីនធឺណិត slow ម៉ែ slow សោសុំពីកែវមកសោណាស្រេះខ្លាំងអត់បានញ៉ាំរាជនីកុំចាខ្ញុំក៏រំអឡោហើយពេលស្រេះខ្លាំងគឺបើមិនញ៉ាំតបៃញ៉ាំស្វាយទេគឺខ្ញុំញ៉ាំរាជនីកុំណាព្រោះរាជនីកុំអាចកាត់ស្រេះបានហើយស្រេះមកកៅវាសិចស៊ីម៉ែសិចស៊ីនេះវាប្រទេចិត្តតិចទៅឲ្យក៏លុងខុងម៉ែឯងចង់ចេញមកជារៀងថ្ងៃបោះយកតោះស្រេះទាំងអស់ហ្មងបងប្អូនស្រេះទាំងអស់ហ្មងតោះអញ្ចឹងបងប្អូនចង់កុំម្ដងទៀតចាចង់បាត់បញ្ហាឈឺឆ្អឹងស្ពតឆ្អឹងណាឈឺចង្កេះឈឺចង្កងរាជនីកំងជួយបានចាស្រាប់មកអ៊ំដែលចាស់ចាស់ហាឲ្យមកអ៊ំអស់រដូវណាមកអ៊ំដែលអស់រដូវអាចពិសារាជនីកំងបានណាអញ្ចឹងរាជនីកំងញ៉ាំបានតអ្នកនៅលាវញ៉ាំបានអ្នកមានប្តីញ៉ាំបានទាំងចាស់ចាស់អស់រដូវចាគឺបូកាដូចគ្នាញ៉ាំទៅកាត់បន្ថយជួមឈាមបានទៀត35ដុល្លារបានពីមុខប្រម៉ូសិនសោះ3ថ្ងៃទៀតបងសំណាញ់ណា3ថ្ងៃទៀតចាប់ប្រម៉ូសិនបងចាបង3ថ្ងៃទៀតចាប់ប្រម៉ូសិនបងសំណាញ់ណាអញ្ចឹងបងបងលឿនលឿនបងគ្នា3ថ្ងៃទៀតចាប់ប្រម៉ូសិនហ៎35បានពីមុខបងណា35បានពីមុខ35ដុល្លារបានពីមុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខបងសំណាញ់ចា130ដុល្លារបាន8មុខបងសំណាញ់ណាអញ្ចឹងបានច្រើនអត់ខានទេធានាថាបងប្អូនចំណាញ់ណាចំណាញ់ដោយសារតែ Covid អញ្ចឹងអត់លក់តម្លៃថ្លៃពេញទេគឺលក់ការបញ្ចុះតម្លៃជូនបងប្អូនណាបងយកអាឈប់35ចោះជូនបង10ដុល្លារហើយថែមប្រេងប្លេម្ដង30ទៀត65ដុល្លារចោះ25ដុល្លារថែមប្រេងប្លេ2ដប130ដុល្លារគឺតម្លៃពេញ180ចោះ50ដុល្លារថែមប្រេងប្លេបង4ដបម្ដង30ចា420ដុល្លារតើបងតាខ្ញុំញ៉ាំបងណាហ្នឹងហើយដាក់ជូននឹងតិចមកដាក់ជូននឹងតិចស្ទើរស្ទើរហើយតារាជនីកំងបងសំណាញ់រាជនីកំងມັນស្អាតມັນល្អມັນពូកែມັນតឹងມັນណែនມັນកំងມັນយកលុយបងជូនណាបងតើដឹងបងណាយេនេះចុះមនុស្សយើងបងមនុស្សផុសជាងមួយទៀតកន្លែងហ្នឹងឯងមកចុះអញយេអញថើມັນថើបងអូនតើបងទៅណាទៅអត់ងัวបៃជាងមួយពីកន្លែងហ្នឹងទេហើយគិតមើល35 65 130ហ្នឹងបងលោកឯងមិនហ៊ានទិញវាជាងមួយពីកន្លែងហ្នឹងទេជឿខ្ញុំទៅខ្លាំងណាស់ហោះអើវាការប៉ັດមែនកណ្ដៅណាស់អ៊ីនធឺណិតហ្នឹងបាត់ចឹងចុះឥឡូវទៅហងបងងាប់ហើយវាក្រៅរឿងអ៊ីនធឺណិតវាទៅរឿងណាណៃហើយគិតមើលមនុស្សប្រុសធ្វើសកម្មស្អីសោះតែអានឹងណាអញ្ចឹងតែអានឹងយើងឯងមកតែអានឹងអញ្ចឹងហើយមកណាចុះមកណាខ្ញុំចេញខ្ញុំឡាយមិនហ្នឹងហើយតែអានឹងវាល្អហើយបងតែណាមិនរួចទេបដៃអត់ជឿក្លឹបលោកក្លឹបតូចបងតា35ឡានបានពីមុខបងសំាញ់លឿនលឿនបងចាអូម៉ាក់ម៉ៃតឹងកោញងាប់ម៉ាក់អ៊ំញុកញ៉ាំណែបងអ៊ំញុកក៏កំមអ៊ំកំមញ៉ាំតាចង់កំមម្ដងទៀត35ដុល្លារបងលឿនលឿន3ថ្ងៃទៀតចាប់ប្រម៉ូសិនបងណាថ្ងៃ6ចាប់ប្រម៉ូសិនទូថ្ងៃទី6ចាប់ប្រម៉ូសិនកតោធ្វើអីកូនម៉ាក់ឯងកំពុងក្តៅអើឯងផងវាយអើឯងគម្រាមកូនលើឯងបានណាបានម៉ាក់ខ្វាន់តិចអត់បិចាញ់ពេកចាអូខេបងប្អូន35ដុល្លារបានពីបងមើលឃើញខមមិនទេជ្រុកវាយឯងមើលសិនណាខមណាមកខឹងខំមិនទេណាគេជេរអីអូជេរម៉ែណាណាជេរគេជេរអីអញមិនឃើញអូយចេះថាមកអញដល់គេជេរអីនិយាយម៉ែណាអូយគេមិនជេរគេដល់ជេរមកហ្នឹងហ្នឹងគេជេរហ្នឹងគេគេមានឡានគេចង់ជេរអីហ្មងចាខាងអត់គាត់មកណាជេរជិះមកតាអូយបងប្អូនមិនធុញណាអូខេបងប្អូនរៀងរដូវចុកពោះពេលមករដូវចាធ្លាក់សរមាស់ធំខ្លាំងដាំរៃធ្លាក់សរមាស់ធំខ្លាំងដាំរៃចូលមកបងធ្លាក់សរមាស់ធំខ្លាំងដាំរៃរៀងរដូវចុកពោះពេលមករដូវចង់កុំម្ដងទៀតរាជនីកុំជួយបានសំខាន់ខ្ញុំមើលអត់ឃើញទេហើយក្នុងនេះឡើងប្រើមើលអត់ឃើញ
មកឃើញមកអត់ឃើញមកអត់ឃើញប្រហោងអីមកតិចសោះហ្មងខ្ញុំស្ងាត់ជ្រាបហ្មងបងប្អូនហើយអត់ឃើញមកកណ្ដោនេះនេះហើយសំខាន់ខ្ញុំវាមជុំឯងងុំមួយនេះផាត់មុខធ្វើខ្លួនទៅអីនេះបងប្អូនមើលឃើញព្រាព្រាលព្រាមុខចង់ងប់ហ្នឹងហើយសម្រាប់ខ្លួនចោលទៅមិនជ្រុកអូយតាប៉ុតតាតាហេនេះខ្វាន់តិចហេនេះខ្វាន់តិចតែខាងខមមិនវានៅតែមើលមិនឃើញអត់យល់បាត់យល់ទេតាចាំយល់ទេរេជនីកំមនេះអាណាតាក្រៅនេះក្រៅនេះមែនណាកៅវៃជាងហ្នឹងឯងតើអីវៃជាងមកតើអូនមកតោះឆុងរេជនីកំមញ៉ាំបងប្អូនមើលព្រោះអីពេលតែ stress គឺញ៉ាំរេជនីកំមហាចាំវៃជាងហ្នឹងឯងអីគេមានអាកៅវៃអត់មានទេអាកៅថ្លាវៃអត់មានទេជ្រូកអត់មានទេមានហ្នឹងមកនេះបងញ៉ាំមួយថ្ងៃមួយកញ្ចប់មិនពេលចុះគេបងនេះបងនេះឆាប់ពេកទេនេះទៅដាក់ទីឯងបងតាចង់ជាមួយទឹកអូនអូនបងណាទឹកអូនអូនដាក់មុខទីមកជ្រុកឆង់ជាមួយទឹកអូនអូនបងសំឡាញ់ចាគេបងអូនបើសិនជាពួកខ្ញុំប្រសិនប៉ះពួកខ្ញុំមកហិនប្រើឲ្យបងណាហើយកពុះខាច់ងាប់មានតែគេខាច់ងាប់បងខ្ញុំឲ្យបងនិយាយតាមប្រងទេណែវាជិះមកជ្រុកតែឯងពីអ្នកនេះឯងពីអ្នកតោចាមកផឹកតោចតែណៃតែណៃទៅទឹកឆ្ងាយតិចៗបន្តអ៊ីញ៉ីអ៊ីញ៉ីបន្តយេយេអបអរណាស្បែកខ្ញុំក៏ញ៉ាំដែរអូតូចអើយលោកទូសាប់លោកអើយម៉ាក់អើយម៉ាក់ចាញ់លោកឆាំងបាយខ្ញុំដែរអ៊ំក៏មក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 ទៅណាទៅចេញសិនបន្តមកដល់មើលនេះអើយហាងនេះហកណាចាំពីសាតោអូនមកឆាប់មកតែឆាប់នេះជីកមកមិនដល់នេះអេបងណាញ៉ាំបន្តិចសិនសំតៃហុយហុយនេះញ៉ាំចឹងបងណាចាទៅឈិនតិចទៅកាត់ stress ទៀតបានទេបង stress ខ្លាំងហ្នឹងខ្ញុំផឹកដែរបងវិញផឹកដែរនេះចំណាំកាន់តិចបងប្អូន stress ខ្លាំងដូចខ្ញុំកំពុងអមុំមកជិះបងប្អូនញ៉ាំរីជីកមុំមកកញ្ចប់ហើយចាបងនេះវាជួយកាត់បន្ថយបានខ្លះខ្លះដែរហើយសំខាន់គឺកមុំម្ដងទៀតវិលទៅរកភាពកមុំម្ដងទៀតចាហើយជួយដើមទ្រុងតឹងណែតអត់វាធ្លាក់ទេចាហើយកាត់បន្ថយបញ្ហាធ្លាក់សរមោធំខ្លាំងដាំរៃចាហើយសំខាន់ធ្លាក់សរមោធំខ្លាំងដាំរៃឡាំឡៃរាំរៃហ្នឹងមកណារីជីកមុំពូកែចារីជីកមុំជួយបងប្អូនបានចាអញ្ចឹងមិនបារម្ភមិនភ័យមិនព្រួយរឿងអូហូយកើតកូនហើយកូនមួយកូនពីរកូនបីបងកើតកូនធម្មជាតិមែនបងកើតកូនធម្មជាតិចាបងប្អូនសម្រាប់កូនដោយធម្មជាតិចាបងប្អូនមិនបារម្ភមិនភ័យមិនព្រួយទេរាជនីកំមចាអូហូពូកែខ្លាំងបងណាចាពូកែខ្លាំងសំណប់ចិត្តចាជួយបងប្អូនបានឲ្យតឹងណែនអូដូចកំមអញ្ចឹងណាដៃក្តាមបានហឹមដៃក្តាមវិជ្ជាបានចាអូនមានឆ្នាំអីលេបទៅឲ្យបាត់សង្វាអត់ចាអូគ្មានទេសំណប់ចិត្តណាគ្មានទេសំណប់ចិត្តជីវិតពលករឆ្លងដែនហើយមានឆ្នាំអីលេបដើមស្ទូងធំអត់ជីវិតកម្មករឆ្លងដែនសំណប់ចិត្តនេះអានេះมันធំណាស់ណាទេគ្រាន់ថាវាឡើងជាងមុនបន្តិចប៉ុន្តែឲ្យធំដោយផ្លែដូងឲ្យអត់មានទេសំណប់ចិត្តចាអត់មានទេចាតែគ្រាន់ថារាជនីកំមុំញ៉ាំទៅមានអ្នកឡើងតិចតួចចាហើយវាអត់និយាយធ្លាក់ណាខ្ញុំប្រាប់ត្រង់ហ្មងណាសំណប់ចិត្តចាប្រាប់ត្រង់ហ្មងអត់មានថាយករាជនីកំមុំមានអ្នកញ៉ាំទៅឡើងមកផ្សាយជូនបងប្អូនថាអូញ៉ាំទៅឡើងដើមទូងធំដោយផ្លែដូងអត់ទេចាណាខ្ញុំអត់និយាយអីខុសពីការពិតទេអញ្ចឹងបានថារឿងសួរថារាជនីកំមុំញ៉ាំទៅកំមុំមែនអត់ចាបើមិនកំមុំខ្ញុំអត់និយាយទេចា
ណាបើសិនមកជួបខ្ញុំចាំសួរថាបងរាជនីក្រមុំបកាយអត់ញ៉ាំទឹកក្រមុំមែនអត់អត់ទេអូនមិនចេញទេនៅក្នុងឡាយខ្ញុំស្រីកោកកោកឯងនៅក្នុងឡាយបើអត់បកាយបើអត់មានគុណភាពអាហ្នឹងខ្ញុំអត់និយាយទេប៉ុន្តែនៅក្នុងឡាយគឺខ្ញុំស្រីកោកកោកថារាជនីក្រមុំញ៉ាំទៅឲ្យបងប្អូនវិលទៅរកភាកក្រមុំម្ដងទៀតណាញ៉ាំទៅវិលទៅរកភាកក្រមុំម្ដងទៀតគឺបកាយណារាជនីក្រមុំហ្នឹងផ្លាក់សររមោធំខ្លាំងដាំរ៉ៃគឺបកាយណាប្រម៉ូសិនសាប3ថ្ងៃទៀតចាប់ប្រម៉ូសិនណាបង3ថ្ងៃទៀតចាប់ប្រម៉ូសិនណាបង2ឈុត35 2ឈុត35ដល់35បាន2មុខមែនណាបងនេះ65ឡានបាន4មុខណាំ130ឡានបាន8មុខសម្រាប់ចិត្តណាំចាំតិចនេះបងដល់ប៉ែរត់តិចមកនេះបង130បងណាអូឥឡូវមកចុះ5សិនណាតើបងបញ្ជាក់បងណារាជនីកំមមកប្រអប់45ចុះ10ដុល្លារថា35ថា2.1 2ប្រអប់90ចុះបង25មានថា65ថែម2.1បង2 4មុខណា4ប្រអប់180ចុះ50បងសល់130ថែម2.1បង4បងណាពេលបល័យនេះបងយកអាប់ទៅស្បាយស្បាយសលៀបលើសង្វាបាត់សង្វារឹតក្បាលពោះស្រកខ្លាញ់ក្បាលពោះណា134 120បាត់ហើយណាអញ្ចឹង2មុខ35 4មុខ65 8មុខ130បងយកឈុតមួយណាក្បាលនេះបងណាបងយកឈុតមួយណាក្បាលនេះស្នាប់ចិត្តណាបងយកឈុតមួយណាក្បាលស្នាប់ចិត្តណាអញ្ចឹងបច្ចៈសាថ្មីខូស៊ីនារីរាជនីកំមុំបើមិនកំមុំមិនយកលុយបងណាជួយគេខ្លះសម្រាប់បងបងស្ត្រីសម្រាប់អ្នកគាត់មានគ្រួសារមានកូនហើយជួយកុំម្ដងទៀតតែអ្នកគាត់សម្រាប់កូនធម្មជាតិណាសម្រាប់បងបងដែលគាត់មានបញ្ហាសម្ដងគាត់ជាធ្លាក់ពេលបាត់របស់កូនញ៉ាំទៅជួយតឹងណែនមូខ្លំស្អាតវាមិនឡាក់ធំពីដងទេតែតឹងណែនមូខ្លំណាសម្ដងញឹមមូខ្លំស្អាតណាមួយវិធានបាត់បញ្ហាធាក់សរោគស្ត្រីឈឺឆ្អឹងឈឺឆ្អែកបកាយលេខ1បងតោះលឿនមកណា2មុខ35បងម៉ានរីកទីកំមមកអាប់បងណាពេលបល័យ1ណា2មុខ35 2មុខ35បងបានរីកជាងមកប្រអប់ពេលបល័យ1បងយកឈុតកដា2មុខ65ត្រៃពេញ90ណាព្រោះឯង145 2 90 2មុខ45សំទោសត្រៃពេញ2មុខ90ចុះឲ្យបង25មានសល់65 2មុខ65បងបានពេញបល័យតទៅ2ណា3ថ្ងៃទៀតចាំបងចាំបងចាំបានឆាទៅពេញស្នប់ចិត្តណាអត់ថ្លៃទេបងប្អូនណាអត់ថ្លៃទេបងកត់មើលបងបានពេញបល័យអត់ស្បាយសល់បាត់សង្វាហើយបងបានរីកជាងកំមញ៉ាំទៅកំមម្ដងទៀតហើយបញ្ជាក់ណាអាចថាវាមានកំមុំតែមួយមុខទេណាជួយបំបាត់បញ្ហាធាក់សធំក្លិនរាំងរដូវរោគស្ត្រីបកាយលេខ1ជួយការពារកុំឲ្យកាត់ជំងឺហានិកមកស្បូនទៅអនាគតបងណាជួយបំបាត់បញ្ហាឈឺចង្អឹងឈឺចង្អែកឈឺចង្កេះឈឺចង្អឹងក្នុងគេងលក់ស្រួលអារម្មណ៍សាសាអារម្មណ៍ល្អណាសំខាន់ក្តីពីចិត្តដីស្លាញ់ពូកំមុំម្ដងទៀតបងណាធានាជូនបងបាមិនកំមុំមកយកលុយបងណាទិញទៅអត់មិនកំមុំគូក្បាលអ្នកលក់ធានាបងរឿងនឹងបកាយណាបងសំឡាញ់ចាអារឿងកំមុំម្ដងទៀតនឹងបកាយខ្លាំងចាខ្ញុំមិនដឹងថាបងជឿអត់ជឿមិនទេប៉ុន្តែខ្ញុំនិយាយចឹងចាបើអត់ប្រកាយខ្ញុំអត់និយាយទេណាបងណាចាហើយផលិតផលនេះអនឡាញគូស៊ីម្ដងហ៎សួរប៉ែរត់មើលផ្នែកគូស៊ីតាអញ្ចឹងបញ្ជាក់បងណា2មុខ35បងប្អូននៅខ្ញុំពីប្រហាក់អនឡាញសាច់ខ្ញុំមើលខមមិនអត់មកបងឃើញណាចង់ប្របាក់មែនតើហៃអត់គេមិនចោលដកតណាមិនចោលដកតណាមិនជិះគេចោលដកតចឹងហ៎គេជិះហៃមិនចោលដកតវាចាប់ផ្ទើយធាត់ជ្រុំអូយអញមើលពីសម្ដីនេះពីសម្ដីគាត់ចាអូយតាហៅខ្លាំងឈឺហ៎បោនេះសម្ដីប៉ាទីពីអតិជនហ្នឹងណាបោនេះសម្ដីពុតពីអតិជនហ្នឹងសម្ដីពុតចេញពី8មាត់ទៀតចេញពី8មាត់ទៀតហ៎បោនកតើខ្ញុំអតិខ្ញុំគេជិះសឹកខំបោនជួយបាគេជិះអីមែនតាជិះមកលឺតែបាច់អានតែមិនដែរគេជេរជេរមើលតែឥឡូវអានឥឡូវគេជេរហៃមែនជេរមែនហ្នឹងហើយតែបាច់អានបាច់ជេរ
មីជ្រូកនោះបងគេខំមិនហែងមីជ្រូកមួយនោះដូចជ្រូកអញ្ចឹងហាអូនណាឯងហៅវាមីជ្រូកហើយវាមិនជ្រូកប៉ណ្ណមីជ្រូកប៉ណ្ណមិនក៏មិនទៅឆាងមកហាឆាងមកអូនឆេងម៉េអរបងឆេងម៉េអូនឆេងម៉េឆេងម៉េអូនអត់គាត់ទៅទេអូនគាត់ខ្លាចកូវីដគាត់ដងគាត់មិនដែរនៅទេអូនហើយនឹងស្ដេចស្បាមុខភ្នោអូនតែមករឿងហ្នឹងចារឿងហ្នឹងគេយកទៅខ្វាក់ខុសទេរឿងវាហ្នឹងគេយកទៅខ្វាក់ខុសទេតាតាបងប្អូនតាបងតាចាំចាក់បងណាខូស៊ីនារីនេះជានីក្រមុំបើមិនក្រមុំគឺថាមិនយកលុយទេបងណាខ្ញុំឡាយផេកខូស៊ីម្ដងមកតលែកផេកខូស៊ីវិញសូមបញ្ជាក់ប្រម៉ូសិនដល់បងណា3ថ្ងៃទៀតចាប់ប្រម៉ូសិនស្នាប់ចិត្តណា3ថ្ងៃទៀតចាប់ប្រម៉ូសិនហើយរួចរាល់បងណាតែបងតិចមិនតាន់ទេអូននឹងដឹងនេះណាបងហាមជេរអូនណាជាហាហើយសំខាន់បងតិចតាន់ទេបងអានតែបានទេបងសម្លាញ់ព្រោះអត់មានស្តុកច្រើនទេបងឥឡូវគេមិនគុំទុកមកអីកន្លែងគុកកន្លែងអស់លីងហើយអូបងនិយាយមែននៅពេលដែលឡាតមើលអត់ខឹងខំមិនណាគឺជាឡាយមួយដែលគ្មានដែលគ្មានទឹកដមតាគ្មានន័យជាឡាយមួយដែលគ្មានទឹកដមគ្មានន័យគ្មានអីទាំងអស់ហ្មងអត់មានទឹកដមបងប្អូនជេរជូកមួយទៅចាជេរមួយបងហ៎ម៉ៃជេរវាមួយឲ្យខ្ញុំអានខំមិនហាក់ឲ្យបងឯងម៉ៃជេរវាមួយទៅវាជេរទៅជេរមកគឺក្នុងការឡាយគឺវាមានទឹកដមចាណាគឺមានទឹកដមមានចាថាលក្ខណៈថាអូធម្មជាតិបងចាមានរសនិយមណាចាចាមានរសនិយមមកសំណាញ់ណាបងចង់ឲ្យមានរសនិយមគឺសូមបងសូមបងធ្វើការខមមិនជេរមួយជ្រូកណាអូជេរមែនណាមកជេរជ្រូកទៅមកជេរខ្ញុំវិញមិនដឹងអីហេនិយាយចាំទៅគ្មានពីណាគេសុភាពគួរស្រឡាញ់សម្រស់ស្រស់ស្អាតចាចានិយាយចាំទៅគឺគ្មានអ្នកណាដូចអាយជេរអីគេវាគេកោខ្លៃខាងក្នុងអឺបើយកគេកោខ្លៃខាងក្នុងតោះលឿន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 បងតាបងតាចាំកុំម្ដងទៀតតាបងតាចាំកុំម្ដងទៀតចង់ឲ្យដើមទ្រូងតឹងណែនចង់ឲ្យប្តីស្រឡាញ់ចាគ្មានអីល្អជាងខូស៊ីនារីរាជនីកំមហ្នឹងឯងបងចាហើយជឿចាស់ហ្នឹងបងចាជឿជាក់ខ្លាំងអូខេអឺមកប្រាប់បងហូបបានកន្លះខែតែមួយខែតម្លាថ្លៃបងមកប្រាប់ហូបបានកន្លះខែតែមួយខែតម្លាថ្លៃឯងចាពួកឯងហូបបានយូរហើយកំមម្ដងទៀតទៀតភេច្រើនបងឃើញលទ្ធផលកំមហ្នឹងប្រាប់ទី1ឬទី2ណាលើកពីប្រាប់មកភាកច្រើនបងទទួលបានលទ្ធផលក្រមុំម្ដងទៀតក្នុងប្រអប់ទី1ឬក៏ទី2ហើយកូនថៃថៃណ៎ណ៎កតោយកតោយកូនម៉ែតើតើតើកូនម៉ែកុំមកកតោយវាយតបងឯងបងបាយបងឲ្យបងខូចណាចាប់មកសក់គេចុះហ្មងណាមកចុះទៀតមកមុខយ៉ាងសោះខូចម៉ែកតោយខូចម៉ែខូចម៉ែវាយទៅចែរហូតចឹងចាន់ដៃរុំព្រោះសាច់តែតូចហូតមកចឹងឯណាវាយគេរហូតហ្នឹងហើយវាយគេរហូតមើលអាចចាំតាមមើលតិចទេចូលដល់ផ្ទះនេះស្វាស្វាគុំមួយដៃហ្នឹងហើយដេកបានរំងស្វាគុំ3ជើងយើនឹងខូចហ่ะមកមកក៏នៅដល់ហើមនៅនឹងលឹបហ្នឹងហើយខូចនៅនឹងលឹបនៅនឹងហើមខូចហើយវាយគេហើយខាត់ដឹងចឹងហើយវាយគេហើយធ្វើដឹងអីជំរាបសួរពូមីងលឿនជំរាបសួរជំរាបសួរស្ដីឲ្យទៅអែមមាត់កស្អប់យើងហ្នឹងណា
យើងនឹងខូចគេស្អប់យើងនឹងអត់ដឹងអត់ចា៎ហើយកើតមកបងប្អូនកើតមកច្រមុះស្រួយទេណាកើតមកច្រមុះស្រួយដល់ពេលធំឡើងច្រមុះទៀលមកយល់ហ្មងណាអេកូច្រមុះស្រួយកើតមកច្រមុះស្រួយដល់ពេលធំបន្តិចលេងទៀលបណ្ដោយមកយល់ទេគេស្ដីឲ្យនឹងធ្វើនេះតែខ្ញាំមួយតែមកជប់ដីឲ្យតែមកជប់ដីឲ្យអូនឯងមកមកមកជប់ដីឲ្យឯងធ្វើតែខ្ញាំមួយតែមកចង់សោះឲ្យណាហើយកូនណាអត់ឲ្យស៊ីមែនទីតាទីមកទៅហឹងមកទីនិយាយមកទីមកជិះខ្លុំទៀតអាយ៉ាអូហេតុមកវត្តមួយលុកក៏អូយបងអូនខ្ញុំសួរបងប្អូនមានបងប្អូនណាដូចកូនខ្ញុំអត់ពេលកើតច្រមុះស្រួយធំឡើងច្រមុះទៀលពេលកើតណាច្រមុះស្រួយណាំស្រួយឡើងកោងណាអូកូនខ្ញុំរឹកខ្លួនហ្នឹងមិនបាច់ធ្វើច្រមុះណានៃណាវាកាត់តកងវាមានណាពួយអត់មានពួយអ្នកច្រមុះកពុតទេចាពួយច្រមុះស្រួយទាំងសងខាងទាំងម៉ែទាំងឪចាពេលកូនមកណែបងប្អូនមើលអត់ឃើញច្រមុះហើយមើលតែពេលកាច្រមុះស្រួយនេះណានេះមួយច្រមុះហើយនេះពេលកាច្រមុះស្រួយទេអំឡងទៀលវិញហ្នឹងហើយហេអ្វីនេះវារុកច្រមុះចេះទេញ៉ាហុកទៅមិនគាត់ពូច្រមុះស្រួយស្រួយទេអត់យល់ទេហុកច្រមុះអូច្រមុះអូលុកច្រមុះបានល្អមែនក៏លុកទៀតក៏លុកទៀតលុកទៀតមកហុកយកលុកកាប់ក៏លុកកាប់លុកកាប់តែអឺអូយគេសបោមែនហ្នឹងហ៎ណាໃຜឯងគេសបោអីហ្នឹងអាទូចក្លឹបគេសបោអីហ្នឹងអា35បានពីមុខខ្ញុំញ៉ាំសាឡាត់សៃណុចអរគុណសៃណុចនេះបង35បានពីមុខបញ្ជាក់បងណា3ថ្ងៃទៀតចាប់ប្រម៉ូសិនហើយណាបងណាអញ្ចឹងរស់រាន់ឡើងបងប្អូនប្រម៉ូទៅលើចំណាញ់ហ្នឹងណាបងកាត់អាទូចកុំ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 ទូចទូចជីវៃអាលុំឆាំងបាយម៉ែកូនមិនដែរចាំលោកចំមកមួយលោកចំមកមួយទៀតលោកចំមកទេកូនលោកចំមកទេលោកចំមកទៀតទៅលោកចំមកមួយលោកទៀតមកចាលោកចំមកទៀតដែរលោកចំមកទៀតមកលោកចាលោកកើអឺលោកហ្នឹងហើយលោកទៀតលោកទៀតលោកហ្នឹងទៀតលោកកាប់កូនលោកកាប់អាពេលខ្ញាំពេលខ្ញាំទៅពេលខ្ញាំពេលខ្ញាំពេលខ្ញាំមកពេលខ្ញាំមកអញបងប្អូនថ្ងៃហ្នឹងជិះមកហើយតែគាត់ចាំគាត់មិនស្រួយទេសានអញ្ចឹងបងណាហ្នឹងហើយលុកមកកាប់ដៃអញអញអូយគាត់ចាំមកហើយអូយតាបងតានេះស្អាតចិត្តណាតាទៅវាយគេឬអត់មកប្រាប់ណាទៅវាយគេទៀតចាំគាត់ជីកមុំណែមែនកានណាហើយឈប់ទៅវាយគេទៀតបងប្អូនបំប្រាប់ទេវាយកូនគេអាក្រក់ណាហ្នឹងអូយគាត់ចង់កាន់ហ្នឹងអូខេបងរីជីកមុំ35ឡាបាន2មុខមកអត់ថ្លៃទេតម្លៃសមរម្យណាគឺលក់តម្លៃសំរុំជួយបងប្អូន35ឡាបានដល់តែ2មុខ35ឡាបានដល់តែ2មុខសំណប់ចិត្តណាចាតោះអូខេជ្រូកកា35ឡាបាន2មុខចា35ឡាបងហូបបានកន្លះខែទៅ1ខែណាអវលក៏អវល35ឡាបងហូបបានកន្លះខែទៅ1ខែបងសំណាញ់ចាអញ្ចឹងបងប្អូនតម្លៃនេះគឺបងប្អូនសំខ្ញុំជឿថាបងប្អូននឹងនិយាយថាសំរុំបងបងអូនគិតមើល35ឡាបងអាចញ៉ាំបានកន្លះខែទៅមួយខែហើយថែមប្រេងប្រឡៃអត់ស្បាយអសល់ពីបងមួយទៀតនេះបងប្អូននេះណា35ឡាបងបានញ៉ាំបងញ៉ាំបាន
ខែទៅ1ខែណា35លាបងញ៉ាំបានកន្លះខែទៅ1ខែហើយថែមព្រេងបល័យអប់ស្បែកអសជួយមកម្ដងទៀតជួយមកម្ដងទៀតណាបងណាចាអញ្ចឹង35លាបាន2មុខនេះណាបងណា35លាបាន2មុខនេះបងសំឡាញ់65លាបាន4មុខក៏មកម្ដងទៀតណាມັນក៏មកមិនយកលុយទេនាងជូនណាឈុតនេះបងប្អូនញ៉ាំទៅគឺបងទទួលបានលទ្ធផលក្រមុំម្ដងទៀតខ្ញុំទនីជូនណាក្រមុំម្ដងទៀតតឹងណែនហ្មងណាតឹងណែនល្អហ្មងទនីគុណភាពជូនណាអានោះបោះចាយអាចារ្យញ៉ាំខ្ញុំញ៉ាំបងប្អូនមើលណាបងណាចាខ្ញុំញ៉ាំបងប្អូនមើលបងប្អូនដឹងថាអូហូផលិតផលនេះគឺអ្នកលក់ញ៉ាំដែរនេះនេះបងណានេះបោះចាយណាហ្នឹងហើយបោះចាយណាបងណានេះរសជាតិជូរអែមចត់បន្តិចតិចជូរអែមចត់តិចតិចបងប្អូនទទួលយកបានរសជាតិឆ្ងាញ់អីទេណារសជាតិឆ្ងាញ់ស្រួលញ៉ាំចាចង់កុំម្ដងទៀតចង់បាត់ធ្នាក់សរមាត់ធំខ្លួនដាំរៃណាចង់កុំម្ដងទៀតចង់បាត់ធ្នាក់សរមាត់ខ្ញុំធំខ្លួនដាំលេឡាំឡៃដាំរៃចង់កុំម្ដងទៀតចង់បាត់ធ្នាក់សរមាត់ធំខ្លួនដាំរៃចាស់រាជនីកុំជួយបានជួយរដូវមកទៀងទាត់បាត់បញ្ហាចុកពោះពេលមករដូវបងណារដូវបងប្អូនមកទៀងទាត់បាត់ចុះពោះពេលមករដូវចារាជនីកំងបកែ35លាបាន2មុខ65លាបាន4មុខ130លាបាន8មុខប្រម៉ូសិនអសោ3ថ្ងៃទៀតចាប់ប្រម៉ូសិនបងណាចា3ថ្ងៃទៀតចាប់ប្រម៉ូសិនឯបងសំឡាញ់3ថ្ងៃទៀតបងណា3ថ្ងៃទៀតចាប់ប្រម៉ូសិនអញ្ចឹងបងប្អូនរួនទាំងអស់គ្នារស់រួនទាំងអស់គ្នាឲ្យមូលលើកជួយបងប្អូនមើលណាបងមើលប្រម៉ូសិនឈុតតូចប្រម៉ូសិនឈុតតូចបងសំឡាញ់ទីបងឈុតតូចបងណា145ចុះឲ្យបង10ដុល្លារសល់35ថែមពេលប្រអប់ស្បែកសហើយក្បាលពោះសំឡេងក្បាលពោះត្រៃ30បង1អញ្ចឹង35មកបាន2មុខណាបងឈុតកដាឈុតកដា2ប្រអប់2ប្រអប់90 2ប្រអប់90បងតែឥឡូវចុះឲ្យបង25ដុល្លារសល់65ទេបង2ប្រអប់65ថែមប្រេងបល័យបង12 260ណាអញ្ចឹង65បាន1មុខគាត់ជេរហែងទៀតឯងជ្រុកណាជេរណាទៀតឯងអូយគាត់ជេរហែងមីជ្រុកដើមឆ្នាំអាយមីជ្រុកដើមឆ្នាំបងឲ្យជ្រុកពេញឆ្នាំវិញបងចាសំតោ2មក90ចុះបង25សល់6 25សល់65ណា2 90ចុះឲ្យបង25ដុល្លារសល់65ថែមប្រេងបល័យបង2អញ្ចឹង65បង4មុខណាពីច្រើនអ្នកខ្លះគេបញ្ជាក់អញ្ចឹង2បើអត់ខ្លួនកំងហីណាតែបងថាអូយចង់បានប្រេងបល័យការថែមច្រើនណាតោះមានប្រម៉ូសិនតិចតុកហៅអូខេតិចតុកហៅទៅបងមេតាលេងមកប្រម៉ូសិនគូស៊ីមានបងសំឡាញ់ជាងនេះបងប្រម៉ូសិនណាបងណាចារៀបជានេះកំងមិនកំងមិនយកលុយបងឲ្យគ្នាជូនចាចាកងទៀតហ្នឹងតាបងតាចាអឺມັນកំងមិនយកលុយបងទៅនីជូនចាអញ្ចឹង65មកបាន4មុខណាឥឡូវមើលឈុតធំអូបងណាអូយអូនអើយសបូនមួយខ្សោយតិចណាអូនអញ្ចឹងបងចង់ញ៉ាំមកឃើញផលតែម្ងអូខេបងយកពូប្រអប់តែបងយកឈុតធំបង130បាន8មុខចា4មុខតែពេញគឺ180តម្លៃពេញគឺ180ដុល្លារបងណា4គឺ180តែបងតែឥឡូវចោះឲ្យបងមករៀបនេះទេនាងណាមានមករៀបនេះវិញតា4មុខ100 4ប្រអប់ណា180ចុះឲ្យបង50សល់100 50 130ថែមប្រេងបល័យអត់ស្បែកអសដាក់អង្គុយរឹតក្បាលពោះសក់ឡើងក្បាលពោះឲ្យបង4ណាសុំតិចបងសុំតិចអញ្ចឹង4នេះគឺបង130បងបាន8មុខទូសាប់នឹងឈួរអាម៉ូតនោះ130បងបាន8មុខស្នាប់ចិត្តណា130លាប់បងបាន8មុខបងសម្លាញ់ចាអុយបែបងប្អូនចាំតិចចាបងជួយផានដីតិចបងណាយើងជួយផានដីតិចបងណាចាកុំប្រកាន់ចាកុំប្រកាន់បងជួយផានដីតិចចាចង់កុំម្ដងទៀតចូលមកសំណាញ់តម្លៃធូរថ្លៃសំរុំ35ដុល្លារបងបានដល់2មុខអត់ថ្លៃបងណា35ដុល្លារបងបានដល់2មុខអត់ថ្លៃបងសំណាញ់ចាទូរស័ព្ទម៉ាក់ហ្នឹងគឺឈួរបំផុតនិយាយមែនអូប៉ូម៉ូតហ្នឹងម៉ូតស្អីគេអូប៉ូហ្នឹងអូប៉ូម៉ូតហ្នឹងគឺឈួរមែនតើ
ឯងមិនគ្មានម៉ូតណាឈុតឯម៉ូតហ្នឹងឯងមែនមកវាតាក់35លាក់បានពីមុខលឿនលឿនបងសំឡាញ់ណាចាម៉ែហេសអូសអូម៉ែអីថុយបានអានេះណាសុបដកនេះចេញមកដាក់ហ្នឹងវិញសអសអដកនេះចេញដាក់នេះចេញទៅសុំទុកបងបងរងចាំប៉ុនណានេះខាងនេះដាក់ថ្ងៃតិចធំតិចអូយមកនេះលកអីមកនេះនេះលេងកង់ណៃវាសិនញៀងលកអីដាក់ខាងនោះតោះ35លាក់បានពីមុខរាជនីកំមុំញ៉ាំមិនកំមុំមិនយកលុយបងទៅនេះគុណភាពជូនណាមិនកំមុំមិនយកលុយបងឲ្យបងសំឡាញ់ចាចោលប្រដីសំឡាញ់បងសំឡាញ់ណាការហើយកូន1កូន2កូន3បងអាអាណាគេបោះយើងអាណាគេបោះពីណានេះអូនបងឆ្លងតលេហើយកូន1កូន2កូន3បងឆ្លងតលេធម្មជាតិណាអញ្ចឹងបោះដូចពីមុននេះចាក់បងមិនព្រួយអភ័យចាក់អូអ៊ីនធឺណិតមើលឡើងព្រីលពេញនឹងបោះយកណាបងកូនមើលកូន2កូន3នេះចង់កំមុំម្ដងទៀតរីជនីកំមុំជួយបងបាននេះមកប្រអប់ខ្សែ5ចុះ10ដុល្លារសល់35ថែមព្រីប្លេម្ដងជួយមុនណាចាហើយប្រមូលសិន35នេះនេះដេកតោះនេះបង30អឺមកប្រអប់ខ្សែ5ហ្នឹងណាមកប្រអប់ខ្សែ5ចុះ10ដុល្លារសល់35 35ដុល្លារថែមព្រីប្លេអប់ស្បាយអសជួយមកមួយណាអញ្ចឹង35ដុល្លារបងបាន2មុខ65ដុល្លារបងបាន4មុខដកអីគេឈប់65ដុល្លារបាន4មុខបងសំណាញ់65ដុល្លារបងបាន4មុខឲ្យពេញបល័យមកនេះបង65ដុល្លារបងបាន4មុខនេះណារាជនីកំងពីប្រអប់ហូបបានមួយខែទៅ2ខែណាមកពីប្រអប់ហ្នឹងបងអាចហូបបានមួយខែទៅ2ខែតម្លៃ90ចុះ25សល់5ថែមព្រៃប្លេអស់ស្បាយអសជួយមក2ដកអានឹងឈុត65ឈុតកណ្ដាលណាឥឡូវបងមើលឈុតធំវិញមកសំឡាញ់ឈុតធំ130 130បាន8មុខណាគ្នាមកច្រើនអត់ថ្លៃទេធូរថ្លៃបងធូរថ្លៃថោកទៀតនិយាយម៉ាត់ចុះធូរថ្លៃថោកទៀតណាចានេះរាជនីកំង4ប្រអប់ញ៉ាំបាន2ខែទៅ4ខែណាពេលបងញ៉ាំហើយកំងម្ដងទៀត4ប្រអប់ហ្នឹងគឺបងហូបបាន4ខែ4ខែបងចំណាយ130ឯងអត់ថ្លៃទេហើយថែមព្រៃប្លេអស់ស្បាយអសជួយបង4ដកទៀតនេះកណ្ដាលនិយាយមែនក្រៅខ្លាបងម៉ែវាទូរស័ព្ទក៏ឈួតអ៊ីនធឺណិតក៏ឈួត Facebook ហ្នឹងក៏ធ្វើទុកមុំម៉ាក់ហ่าអូ Facebook អូយ Facebook ចឹងមិនក៏បាត់ comment អស់លីងចឹងគេជេរមួយជ្រុកខ្ញុំមើលឃើញណាខ្ញុំខឹងជ្រួវាណាហ្នឹងឯងតោះចឹងរេជនីកំងឈុតធំណាដូចខ្ញុំនិយាយចឹងនៅពេលដែលបងញ៉ាំហើយឃើញលទ្ធផលកំងម្ដងទៀត4ប្រអប់នេះគឺបងអាចញ៉ាំបាន4ខែណា4ខែ130ហើយខ្ញុំថែមព្រៃប្លេអប់ស្បែកអសជួយបង4ដកទៀតណាអញ្ចឹងតម្លៃអ្នកថ្លៃបងបងទិញទុកអាហារទៅប្រមូលសិនសល់3ថ្ងៃទៀតចប់ហើយ3ថ្ងៃទៀតចប់ប្រមូលសិនហ្នឹងឯងបងណា3ថ្ងៃហ្នឹង3ថ្ងៃទៀតចប់ប្រមូលសិនហ្នឹងឯងបងតម្លៃសមរម្យបងប្អូនទទួលយកបានចាចង់កំងម្ដងទៀតណាចង់បាត់ធ្លាក់សររមត់ធំខ្លាំងតាមរៃរាជនីកំងជួយបានចង់ឲ្យដឹងមកទៀងទាត់បាត់ចុកពោះពេលមកដឹងបាត់ឈឺឆ្អឹងបាត់ស្ពតឆ្អឹងណាបាត់ឈឺជង្គង់បាត់ឈឺចង្កេះរាជនីកំងជួយបានចាបងយកតាហូបបងដឹងខ្លួនឯងបងសំឡាញ់ចិត្តណាជំរាបសួរបងឈ្មោះអសរថៃបងអត់ចេះអានទេបងរូបក៏ស្អាតអើយស្អាតទេបងសំឡាញ់អរគុណបងសំឡាញ់ចិត្តអូនឈ្មោះអើយកូនឆែបឈ្មោះអសរថៃអូនអត់ចេះអានបងថាក់ទៀតបងខ្ញុំម៉ែឲ្យទៅរៀនអត់រៀននេះអូយីលេអីគ្មានលុយរៀនទេបងឲ្យបងតោះអញ្ចឹងរាជនីកំងឃូស៊ីនារីបងណាឃូស៊ីនារីឬក៏រាជនីកំងចាចង់ក្រមុំម្ដងទៀតបងហូបរាជនីកំងចង់បាត់ធ្លាក់សររមត់ធំខ្លួនតាមរៃបងហូបរាជនីកំងណាបងណាចង់បំបត្តិបញ្ហារាំងរដូវចុកពោះពេលមករដូវបងញ៉ាំរាជនីកំងចង់ឲ្យស្បែកស្អាតភ្លឺរលោងមកខាងក្នុងបងញ៉ាំរាជនីកំង
បងខ្ញុំកូនខ្ចី5ខែញ៉ាំទៅកូនខ្ចី5ខែកូនខ្ចី5ខែសុកលីនណែឯងអំបៅដោះកូនអត់បានញ៉ាំដល់អ្នកអំបៅដោះកូនហាក់ញ៉ាំបានណាអ្នកកូនខ្ចីបច្ចាក់ជូនបច្ចាក់ជូនឲ្យហើយខ្ញុំបងអាចឈុនថាល្អប្រើណាស់ប្រាក់បាន5ខែនឹងគុណភាពណានៅខាងណាខាងខ្ញុំបងមើលគេណាឃើញមកណាឈុនអូខ្ញុំចាំងខមមិនអរគុណ feedback បងប្អូនអើយងាប់ហើយបងប្អូនអើយដល់ពេលគាំង comment feedback បងប្អូនមើលមិនឃើញទេបងប្អូនចង់ឲ្យ feedback ក៏មើលមិនឃើញដែរបងអាឈុនល្អណាស់ប្រាប់បាន5ថ្ងៃដឹងគុណភាពអរគុណបងអាឈុនអរគុណបងសម្លាញ់អូនខ្ញុំនិយាយចឹងបងថតមកគូចាដល់ខ្ញុំនិយាយចឹងរាជនីកំងបងញ៉ាំ5ថ្ងៃដល់បានឃើញលទ្ធផលហើយណារាជនីកំងខ្ញុំប្រាប់បងប្អូនណាខ្ញុំបញ្ជាក់ជូនបងប្អូនញ៉ាំ5ថ្ងៃ10ថ្ងៃបងប្អូនទទួលបានលទ្ធផលកំងម្ដងទៀតហើយបងសម្លាញ់ណាញ៉ាំបាន5ថ្ងៃ10ថ្ងៃឃើញលទ្ធផលកំងម្ដងទៀតហើយបងចាណាអញ្ចឹងបងហូបមកណាចាបងហូបទៅបងសម្លាញ់ណាមិនឲ្យបងប្អូនខកបំណងទេមិនឲ្យបងប្អូនខកបំណងទេណាស្រីៗគ្នាយើងបងកូន1កូន2កូន3កូន1កូន2កូន3ចាចង់កំងម្ដងទៀតមិនភ័យបងណារាជនីកំងជួយបងបានរាជនីកំងជួយបងបានបងសម្លាញ់តោះ35ឡាបាន2មុខ65ឡាបាន4មុខ130ឡាបាន8មុខប្រមូលសិនដល់8ថ្ងៃអា3ថ្ងៃទៀតចាប់ប្រមូលសិនបងណា3ថ្ងៃទៀតចាប់ប្រម៉ូសិនឯងបងសំណាញ់3ថ្ងៃទៀតបងណា3ថ្ងៃទៀតចាប់ហើយលឿនទាំងអស់គ្នាថ្ងៃទី6ចាប់ប្រម៉ូសិនណាថ្ងៃទី6ចាប់ប្រម៉ូសិនចង់កម្មម្ដងទៀតរាជនីកម្មខុងស៊ីនារីជួយបានមកប្រអប់បងញ៉ាំបានកន្លះខែទៅ1ខែណានេះមួយប្រអប់បងញ៉ាំបានកន្លះខែទៅ1ខែណាញ៉ាំបានកន្លះខែទៅ1ខែហើយចាតម្លៃ45ចុះ10ឡាស35ថែមពេលថែមប្រេងប្រឡៃអប់ស្បែកអសជួយបងម្ដងណារបៀបញ៉ាំមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់ថ្ងៃយកបោះចានមកចាញ៉ាំខ្ញុំឆុងញ៉ាំបងប្អូនមើលណាចាខ្ញុំញ៉ាំបងប្អូនមើលបងសម្ដែងនេះបោះខ្ញុំណាញ៉ាំហើយបំបាត់បញ្ហា stress បានទៀតបងណាញ៉ាំហើយបំបាត់បញ្ហា stress បានទៀតញ៉ាំហើយបាត់ stress ទៀតបងសម្ដែងណាចាខ្ញុំញ៉ាំឲ្យបងប្អូនមើលរាល់ថ្ងៃតាមបែបបងប្អូនមានទំនុកចិត្តបងប្អូនអាចទុកចិត្តបានថាអូហូរាជនីកំងគេញ៉ាំរាល់ថ្ងៃអ្នកលក់គេញ៉ាំរាល់ថ្ងៃគេឲ្យតំណាងចាយចាយគេញ៉ាំរាល់ថ្ងៃអញ្ចឹងបងប្អូនមិនបារម្ភមិនភ័យមិនព្រួយថាមានផលប៉ះពាល់ចំពោះសុខភាពទេណាមិនល្អមិនយកលុយមិនល្អមិនលក់ជួយបងប្អូនមានច្បាប់ពីក្រសួងសុខាភិបាលទៀតណាខ្ញុំបញ្ជាក់ជូនរាជនីកំងគ្រប់ប្រផាសម្រាប់ធម្មជាតិគឺមានច្បាប់ពីក្រសួងសុខាភិបាលទាំងអស់អញ្ចឹងបងប្អូនមិនភ័យហូបទៅក្រុមហ៊ុនមានឈ្មោះត្រឹមត្រូវណាមានច្បាប់ត្រឹមត្រូវបងប្អូនមិនភ័យមិនខ្លាចមិនព្រួយទេរបៀបញ៉ាំចាំខ្ញុំញ៉ាំមិនអញ្ចឹងណាមួយកញ្ចប់មុនពេលចូលគេងបងសម្ដែងនេះមួយកញ្ចប់មុនពេលចូលគេងណាបងណាចាមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់ថ្ងៃនៅពេលដែលបងញ៉ាំទៅធ្វើទុកបងមិនថយសោះកន្លះកញ្ចប់វិញណាតែសម្រាប់ក្នុងចំណោម10អ្នកធ្វើទុកតាមម្នាក់ទេឬក៏និយាយចាំទៅ20 30អ្នកធ្វើទុកតាមម្នាក់ទេធ្វើទុកតិចណាស់អត់កម្រមានអ្នកធ្វើទុកហ្នឹង20 30អ្នកធ្វើទុកតាមម្នាក់អីអ្នកធ្វើទុកបថកញ្ចប់បថយការញ៉ាំទៅគឺលែងអីហ្នឹងណាអញ្ចឹងសម្រាប់បងប្អូនដែលចង់ញ៉ាំឃើញផលលឿនណាបងចង់ញ៉ាំឲ្យឃើញលទ្ធផលកម្រម្ដងទៀតហ្នឹងលឿនតាំងណែលឿនគឺបងញ៉ាំមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងឆុងជាមួយទឹកអ៊ុនអ៊ុនធម្មតាហាមទឹកក្តៅខ្លាំងហាមទឹកកកបញ្ជាក់ជូនបងណាឆុងជាមួយទឹកអ៊ុនអ៊ុនធម្មតាហាមឆុងជាមួយទឹកកកហាមឆុងជាមួយទឹកក្តៅបញ្ជាក់ឲ្យបញ្ជាក់ទៀតហាមណាហាមឆុងជាមួយទឹកកកហាមឆុងជាមួយទឹកក្តៅឆុងជាមួយទឹកអ៊ុនអ៊ុនធម្មតាបញ្ជាក់ឲ្យបញ្ជាក់ទៀតដើម្បីកុំឲ្យបងប្អូនចា
អនុវត្តខុសមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់ថ្ងៃមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់ថ្ងៃគឺជួយឲ្យបងទទួលបានលទ្ធផលក្រមុំម្ដងទៀតតាំងណែនណាទទួលបានលទ្ធផលក្រមុំម្ដងទៀតតាំងណែនចាស្បែកស្អាតមកខាងក្នុងស្បែកភ្លឺរលោងកាត់បន្ថយជាំឈាមបាត់បញ្ហា stress បាត់បញ្ហាស្ពតឆ្អឹងឈឺសន្លាក់ឈឺជង្គង់ឈឺចង្កេះបាត់បញ្ហារាំងរដូវចុកពោះពេលមករដូវបាត់បញ្ហាធ្លាក់សរមាត់ធំខ្លាំងតាមរៃចារាជនីក្រមុំពូកែចាតោះបញ្ជាក់ជូនបងប្អូនបញ្ជាក់ហើយបញ្ជាក់ទៀតបញ្ជាក់ហើយបញ្ជាក់ទៀតប្រម៉ូសិនអសារ3ថ្ងៃទៀតចាប់មកណា3ថ្ងៃទៀតចាប់ហើយបងថ្ងៃនឹងស្លេកម៉េះចាអូនអឺមែនឡងអមូឡងមកបច្ចាមកបច្ចាសើផាត់មុខឲ្យដឹងផាត់ស្ទើតដាក់ខ្លាំងខ្លាំងតិចបើអត់បានដាក់ក្រែមខ្លាំងតដាក់ក្រែមខ្លាំងជាងនឹងតិចណោះជ្រូកជ្រូកឡើងលើយកក្រែមអាកន្លែងមុខទូសំអាងចាមានក្រែមយូលីនមួយអាពណ៌កម្ៅយកមកតោះអូខេបងលឿនៗមកណាប្រម៉ូសិនរាជនីក្រមុំបងប្រម៉ូសិនរាជនីក្រមុំខុនស៊ីនារីចង់ឲ្យក្រមុំម្ដងទៀតចង់ឲ្យដើមទុំតឹងណែនចាប្រម៉ូសិនអសារ3ថ្ងៃទៀតចាប់ណាលឿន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 3ថ្ងៃទៀតចាប់ប្រម៉ូសិនឲ្យបងតោះរស់រានទាំងអស់គ្នាបងសំណាញ់រស់រានទាំងអស់គ្នាខ្ញុំលើកប្រម៉ូសិនជួយបងប្អូនមើលណាខ្ញុំលើកប្រម៉ូសិនជួយបងប្អូនមើលនេះមួយប្រអប់នេះបងអាចញ៉ាំបានកន្លះខែទៅមួយខែមួយប្រអប់នេះបងអាចញ៉ាំបានកន្លះខែទៅមួយខែណាបងណាប៉ុណ្ណឹងហើយតោះនេះមួយប្រអប់តម្លៃពេញ45មកណាតម្លៃពេញ45ដុល្លារចុះ10ដុល្លារជូនចុះ10ដុល្លារជូនឲ្យសល់35 35ដុល្លារថែមប្រេងប្រឡាយអបស្បែកឲ្យសល់ជូនបងម្ដង35ដុល្លារថែមប្រេងប្រឡាយអបស្បែកឲ្យសល់ជូនបងម្ដងចា65ដុល្លារបងបានពីមុខនេះណាពីប្រអប់ចាំតិចបងនេះបងណានេះពីប្រអប់នេះបងណាពីប្រអប់តម្លៃពេញ90បងណាតម្លៃពេញ90ចុះ25ដុល្លារជូនចុះ25ដុល្លារជូននៅសល់ណាបងណាចុះ25ដុល្លារជូននៅសល់65 65ថែមប្រេងប្រឡាយណាបងណា65ថែមប្រេងប្រឡាយអបស្បែកអេសថែមប្រេងប្រឡាយអបស្បែកអេសជូនបង2ដកអាហ្នឹង65ដុល្លារជប់កណ្ដាលឥឡូវបងមើលឈុតធំបងណានេះឈុតធំឈុតធំ4ប្រអប់នេះឈុតធំ4ប្រអប់បងសម្លាញ់ណា4ប្រអប់ហូបបាន2ខែទៅ4ខែ4ប្រអប់នេះបងហូបបាន2ខែទៅ4ខែតម្លៃពេញ180តម្លៃពេញ180ចាចុះ50ដុល្លារជូនចុះ50ដុល្លារជូននៅសល់130 130ដុល្លារខ្ញុំថែមប្រេងប្រឡាយអបស្បែកអសថែមប្រេងប្រឡាយអបស្បែកអសជូនបង4ដកណាថែមប្រេងប្រឡាយជូនបង4ដកបងសម្លាញ់អូហូប្រម៉ូសិនថែមសាហាវប្រម៉ូសិនថែមសាហាវបងសម្លាញ់ណាប្រម៉ូសិនថែមសាហាវខ្លាំងចាចង់កុំម្ដងទៀតបងចូលមកបងសម្លាញ់ណាចង់កុំម្ដងទៀតបងសម្លាញ់មិនភ័យមិនព្រួយមិនបារម្ភបងណាចារាជនីកុំជួយបងបានរាជនីកុំជួយបងបានបងសម្លាញ់ណា
រាជនីកំមជួយបងបានអត់ទៅសោះនេះជាណាគេទៅបាត់ហើយនេះយើងទៅពុះមិញច្នាពុះយូរតោះនេះអូខេអូខេអូខេតោះឥឡូវដល់វគ្គសរាយសមុទ្រគូស៊ីម្ដងណាសរាយសមុទ្រគូស៊ីបងប្អូនអ្នកពុកម៉ែពុកម៉ែទាំងប្រុសទាំងស្រីឈឺឬដងបានចូលបងចូលបងតោះអ្នករឺដងបានចូលមកសំណាញ់ចូលមកសុំមុខនេះឬដងបានតិចមើលស្អាតប៉ុណ្ណាទៅហ៎អូប្រហែលខែម្ដងអូអត់ទេរាជនីកំមញ៉ាំតាមមួយអាទិត្យ10ថ្ងៃកន្លះខែឃើញលទ្ធផលហើយសំណប់ចិត្តចាអាទិត្យបច្ចៈជួមមកណាខ្ញុំសុំបច្ចៈជួលលទ្ធផលឃើញសិនរាជនីកំមបងញ៉ាំតា10ថ្ងៃកន្លះខែហ្នឹងអស់មកប្រអប់នេះបងញ៉ាំអស់មកប្រអប់ហ្នឹងគឺឃើញលទ្ធផលកំមម្ដងទៀតហើយបើថាសបូនបងសើខ្លាំងអូខេពីប្រអប់ណាបើថាសបូនបងសើខ្លាំងអូខេពីប្រអប់បានឃើញលទ្ធផលកំមម្ដងទៀតប៉ុន្តែភាគច្រើនគឺឃើញលទ្ធផលកំមម្ដងទៀតបងណាភាគច្រើនឃើញលទ្ធផលកំមម្ដងទៀតក្នុងប្រអប់ទី1ចាចាសបូនបងសើប្រអប់ទី2បើថាខ្សោយខ្លាំងមែនតើប្រអប់ទី4ប៉ុន្តែភាគច្រើនហ្មងអស់មកប្រអប់នេះអស់មកប្រអប់ឬពីប្រអប់ភាគច្រើនហើយខ្ញុំលើកអញ្ចេះហ្មងណាភាគច្រើនពីប្រអប់នេះឃើញលទ្ធផលកំមម្ដងទៀតហើយណាអស់មកប្រអប់ពីប្រអប់អស់មកប្រអប់ពីប្រអប់នឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតណាបងណាចាទទួលបានលទ្ធផលកំមម្ដងទៀតចាអញ្ចឹងផលិតផលនឹងបកកាយចារាជនីកំមបកកាយខ្លាំងខ្ញុំទទួលស្គាល់ខ្ញុំហ៊ានអះអាងជូនបងប្អូនអញ្ចឹងណាខ្ញុំហ៊ានអះអាងជូនស្រីស្រីគ្នាយើងអត់មានផលប៉ះពាល់ចំពោះសុខភាពទេញ៉ាំជាប្រចាំថ្ងៃគឺជួយជំនួយស្បែកជាពិសេសទៀតហ្នឹងគឺជំនួយឆ្អឹងតែម្ដងសម្រាប់ខ្ញុំខ្ញុំញ៉ាំរងថ្ងៃខ្ញុំឲ្យម៉ាក់ខ្ញុំរងថ្ងៃដើម្បីអីការពារឆ្អឹងណាញ៉ាំទៅគឺជួយឆ្អឹងបានល្អមែនតើអញ្ចឹងវិជានីកំមបងប្អូនញ៉ាំរាល់ថ្ងៃគឺជំនួយសុខភាពបងប្អូនបងប្អូនបានល្អខ្លាំងមែនតើញ៉ាំហើយកំមម្ដងទៀតហើយសុខភាពល្អទៀតអត់មានផលប៉ះពាល់ចំពោះសុខភាពវិញមានច្បាប់ពីក្រសួងសុខាភិបាលចាប្រអប់វគ្គក្រោយបានវគ្គក្រោយបានមានវាយលេខវិធីការលើនឹងហ្មងណាផលផលវគ្គក្រោយក្រោយនឹងគឺវាយលេខវិធីការលើប្រអប់នឹងទាំងអស់ហ្មងគូស៊ីនឹងក៏វាយលើប្រអប់ដែរលេខបិទហើយណាតិចទៀតផលិតផលខ្ញុំគឺលេខបិទលេខវិធីការហើយគឺវាយជាប់លើនឹងហ្មងវាយវិធីការជាប់ប្រអប់នឹងហ្មងណាដើម្បីកុំឲ្យបងកុំឲ្យមានការបន្លំណាព្រោះអីបិទលេខវិធីការជាប់ពួកខើខូចវាបន្លំលេខវិធីការបិទទៅចាប់បដៅអញ្ចឹងគឺវាយលេខវិធីការនៅលើប្រអប់តែម្ដងអញ្ចឹងបងប្អូនខ្ញុំបញ្ជាក់ជូនអញ្ចឹងរាជនីកំមនេះគឺមានច្បាប់ពីក្រសួងសុខាភិបាលបងប្អូនហូបទៅអត់មានផលប៉ះពាល់ចំពោះសុខភាពទេបងណាមានលេខប្រវេតអីត្រឹមត្រូវណាចាមិនមែនចេះតែលក់អត់មានច្បាប់ទេបងសម្លាញ់ណាចាអញ្ចឹងបាច់បារម្ភទេចង់កំមម្ដងទៀតរាជនីកំមជួយបានណាចង់កំមម្ដងទៀតរាជនីកំមជួយបានបងសម្លាញ់ចាតោះឥឡូវដល់វគ្គរឺដងបានវិញបងចាចូលមកបងចូលមកសមមនអីឬដងមកតិចមើលស្អាតប៉ុណ្ណាទៅហ៎ចាមងឬដងបាទដោះសាច់ច្មោះដងគីណាហ្នឹងបងប្អូនមានបញ្ហាឬដងបាទដោះសាច់ច្មោះដងគីចាឈឺក្បាលលះលាយអស់កម្លាំងសាកកចោតរៀងរដូវជក់ពោះពេលមករដូវបងណារៀងរដូវជក់ពោះពេលមករដូវចារាជនីអាសរាយសមុទ្រគូស៊ីសរាយសមុទ្រគូស៊ីជួយបានបងចាបកាលេខ1បងអើយរៀងរដូវជប់ពោះពេលមកដូវរាជនីកំមក៏ជួយបានចាគូសរាយសមុទ្រគូស៊ីក៏ជួយបានណាបងបានញ៉ាំតាំងពីវិច្ឆិណាញ់ណាបងញ៉ាំសរាយសមុទ្រគូស៊ីបាក់គីហើយចាណាបងញ៉ាំសរាយសមុទ្របាក់គីហើយបងញ៉ាំរាជនីកំមតាំងណែនកំមដងទៀតឃើញវិច្ឆិណាញ់ណាញ៉ាំរាជនីកំមហើយនឹងសរាយសមុទ្រគូស៊ីបងញ៉ាំច្រឡោះគ្នាមួយម៉ោងក៏បានអត់អីទេអត់មានផលប៉ះពាល់មួយគ្នាទេណាឬក៏បងញ៉ាំសរាយសមុទ្រគូស៊ីពេលព្រឹកណាបងញ៉ាំរាជនីកំមពេលយប់ចាបងញ៉ាំសរាយសមុទ្រគូស៊ីពេលព្រឹកបងញ៉ាំរាជនីកំមពេលយប់ចាបងញ៉ាំអញ្ចឹងក៏បានដែរបងសម្លាញ់ណាញ៉ាំអញ្ចឹងក៏បានដូចគ្នាដែរចាចាបងចាតោះអញ្ចឹងប្រមូលសិនសរាយសមុទ្រគូស៊ីបងប្អូនណា
ប្រមងសានសារាសមុទ្រគូស៊ីតោះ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 អូខេតោះតោះលឿននេះម៉ាកាប៉ុងគឺតឡើងគ្រាប់ជូនបងប្អូនចាជាងមុនមកណាចាគឺចំណោះច្រើនជាងមុនដល់ទៅ150គ្រាប់ពីមុនតែ120ឥឡូវឡើង150មុខស្មើមុខតោះអញ្ចឹងពីកាប៉ុង86ការចុះតម្លៃនៅតែជូនបងប្អូនដដែលនៅតែមានការបញ្ចុះតម្លៃជូនបងប្អូនដដែលប៉ាឲ្យវាឲ្យលៀងដៃអកលតលៀងដៃវាចេញលៀងលៀងមិនអីយ៉ាងហ្នឹងហើយនេះបងណានេះពីកាប៉ុង86ចុះ10ដុល្លារជូនដល់សល់76ឯងថែមឯគេជ្រូកចាបងថែមម៉ាសរាយបងថែមម៉ាសរាយជាបាជ្រួញជូនបងមកប្រអប់ណាម៉ាសរាយជាបាជ្រួញថែមជូនបងមួយប្រអប់ម៉ាសរាយនេះខ្ញុំនិយាយយើងបងបတ်មួយខែជាប់គ្នាហ្នឹងគឺបាត់ជ្រួញហើយបងបတ်មួយខែជាប់គ្នាគឺបាត់ជ្រួញហ្មងបងសម័យណាចាអញ្ចឹងម៉ាសរាយសមុទ្រចាសារ៉ៃសមុទ្រគូស៊ី3មុខនេះគឺតម្លៃតែ86ដុល្លារទេអាវ76ច្រឡំណាតម្លៃពេញ86ចុះ10ដុល្លារសល់76ថែមម៉ាសរ៉ៃជូនមកប្រអប់ណាចាបងមានជំងឺដុំគីដុំគីដុសសាច់ច្រមុះរាំងរដូវចុកពោះពេលមកដូវណាបងឈឺក្រពះពោះវៀនចាបងសវាងភ្នែកកន្ទុយខ្លែងភ្នែកពូកែដុសសាច់ច្រមុះដុសសាច់កំពង់កពូកែចាបងឈឺក៏ឈឺបងអត់អត់បងឈឺតាមដានបើអត់ទាន់ឈឺបងតាមដានទៀតណាបើបងមិនទាន់ឈឺបងតាមដានទៀតណាហើយគ្មានស្តុកលក់ជូនបងប្អូនទេណាអ្នកអត់ស្តុកទទួលកក់ថ្ងៃ8ចូលស្តុកហ្នឹងណាអ្នកអត់ស្តុកគឺសូមទទួលកក់ចាអ្នកមានស្តុកលក់ធម្មតាមានអ្នកខ្លះមានស្តុកអ្នកខ្លះមានស្តុកទេតំណាងចែកចាយសមាជិកខ្លះនៅសល់ស្តុកអ្នកខ្លះអត់មានស្តុកទេចាវាមានស្តុកច្រើនបងប្អូនណាចាមួយថ្ងៃទៀតបានចូលស្តុកចាអញ្ចឹងសម្រាប់បងប្អូនដែលឈឺក្រពះពោះវៀនណាបងប្អូនញ៉ាំទៅស្បែកបងស្អាតមកខាងក្នុងពូឡានប្រកែបងពូឡានពូកែណាដោះសាច់កំពង់កដោះសាច់ច្រមុះចាពូកែឈឺសាឡាក់លើសជាតិអាស៊ីតលើសជាតិខ្លាញ់លើសជាតិអាស៊ីតលើសជាតិខ្លាញ់ចាស្រ័យសម្បត្តិគូស៊ីពូកែទោះរិញរៃស្បូនលួនស្បូនស្រត់ស្បូនលូនស្រ័យសម្បត្តិគូស៊ីពូកែបងណាគឺពូកែដូចគ្នាអញ្ចឹងប្រម៉ូសិនឈុតធំបងមើលប្រម៉ូសិនឈុតធំសិនតោះចាបងនេះ4កំប៉ុងនេះបងណានេះ4កំប៉ុង172ដុល្លារបងណា4កំប៉ុង172ដុល្លារបងចំណេញបានមួយកំប៉ុងនេះសាអីឡើងគ្រាប់មួយកំប៉ុង30មួយកំប៉ុង30មួយកំប៉ុង30អញ្ចឹង4កំប៉ុងបងចំណេញបានដល់មួយកំប៉ុងចាស់ហ៎ចាអញ្ចឹង4កំប៉ុង172 172ដុល្លារចុះចុះ20ដុល្លារជូនចាចុះ20ដុល្លារជូនបងណាចុះ20ដុល្លារជូននៅសល់152អញ្ចឹង4កំប៉ុង152ថែមជ្រូកទីថែមរាជនីខាត់ស្បែកសជួយបងមួយឈុតណារាជនីស្បែកសខាត់ស្បែកគឺសហើយអ្នកស្បែកស្ដាងខាត់5នាទីអ្នកស្បែកក្រាស់ខាត់15ទៅ20នាទីអ្នកដែលប្រើអីមិនសណាស្រីស្រីគ្នាយើងប្រើអីមិនងាយសប្រើរាជនីស្បែកសគឺសថែមជួយបងមួយឈុតសប៊ូអូលីវស្ដាច់សប៊ូបងណារីមូវមេអាប់កំចាត់មុនក្បាលខ្មៅដុសក្នុងបាត់មុនក្នុងកំចាត់ខ្លាំងខ្លួនកំចាត់ផ្សេងកលមាស់2ដល់20ដុល្លារថែមជួយបង2 2ប្រេងប្រឡេអស់ស្បែកអសណាប្រេងប្រឡេអស់ស្បែកអសថែមជួយបងម្ដងណាប្រេងប្រឡេបងអប់ជារៀងរយុបអប់ហើយគេណាបងអប់ជារៀងរយុបអប់ហើយគេអប់ហើយគេណាគឺធ្វើឲ្យស្បែកបងសស្មុកខ្លាំងក្បាលពោះកំចាត់សង្វាការពារសង្វាម្ដង30ថែមជួយបងប្អូនមួយណាអញ្ចឹងអានេះគឺឈុត152ឈុតជំងឺគីហ្នឹងហើយឈុតអ្នកជំងឺគីគីឈុតជំងឺអ្នកជំងឺរីដោបាទរីដោបាទចាបងគ្រាន់កើរីដោបាទបងបាក់អីថ្ងៃមុនខ្ញុំជិះតុកតុកបងហ្នឹងខ្ញុំឡើងតុកតុកគាត់ភ្លេងគាត់ថាបាញ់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 ស្លាក់មេរោគដៃខ្ញុំអញ្ចឹងណាចាឲ្យលឿអកលខ្ញុំថាអីតុកតុកនេះគ្រាន់បាទពេលគាត់ខ្ញុំពាក់ម៉ាស់ហើយពេលគាត់ដឹកខ្ញុំទៅដល់ក្រុមហ៊ុនប៉ុបចាអឺសម្រាប់ធម្មជាតិហ្នឹងថាបងស្គាល់ដែរ
ញឹមស្គាល់ម៉េចញឹមទិញសារាយផកងាក់រាល់ខែហ្នឹងហើយបងបានបងមានជឿអីធុអីញឹមចិត្តជារឺដោបាតហើយតែញឹមដកម៉ាស់ចេញអាស្អីអូនចារឺដងបាតបកាយណាបងរឺដងបាតពូកាយណាបងសំឡាញ់ដងគីបកាយបងរឺដងបាតអីគេធ្លាក់ឈាមដោយគេអាកោមួនអីហ្នឹងមែនបងប្អូនខ្លះឬដងបាក់ដូចគេអាកោមួនអញ្ចឹងនងតតតតតតបកែអ្នកកាលលៀនផ្លែដោយការខាត់ណាលៀនផ្លែដងគីគីស្ដងគីដៃស្បងគីកន្លែងណាគីមកស្បងពូកែគីទឹកគីគីខ្លាញ់គីឈាមពូកែជឿក្បាលជាប្រចាំកុកខ្ចោជាប្រចាំខ្សោយលះលះឲ្យកម្លាំងខ្វះជាតិស្ករខ្វះក្របជាតិក្រហមណាពូកែពូកែអូចូលជឿតាជឿកាពះជឿកាវៀនលៀកាពះលៀកាវៀនពូកែលើជារ៉ាសិតឈឺសាឡាក់ហាមដៃហាមជើងស្ពឹកដៃស្ពឹកជើងស្ពឹកមកទួខ្លួនស្ពឹកកន្លែងណាក៏ដោយស្ពឹកគូស្ពឹកអីពូកែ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 ងងអត់យល់ណាបងបើមិនពូកែមិនគេបើក្រុមហ៊ុនបានទេបងបើមិនពូកែមិនឈរជើងលក់បាន4ឆ្នាំទេបងខ្ញុំបញ្ជាក់ជូនណាចាបើមិនពូកែមិនមែនលក់បាន4ឆ្នាំទេបងថ្ងៃមួយខែ7គម្រប់ខួប4ឆ្នាំហើយណាបងណាអញ្ចឹងបើមានបងប្អូនខ្លះក៏សួរថាពូកែមែនអត់អើយបងអើយបងពូកែពូកែគីឃ្លៀកពូកែគីគូតពូកែញុំមានអតីតជួយនេះគីស្អីគេគីផ្នែកគេអីគីផ្នែកគីស្អីគេដល់បងគីគ្រប់ភេទបាត់ទាំងអស់ពូកែអឺចាំគ្នាហងនេះតោះមួយទៀតតោះពូកែអូអញ្ចឹងចាំអើយចឹងសម្រាប់បងប្អូនពុកម៉ែដែលមានជាក្នុងរាងកាយដែលខ្ញុំបញ្ជាក់ជូនបងណាកុំតន់អស់សង្ឃឹមមើលបងកុំតន់អស់សង្ឃឹមគេជាច្រើនតែបងសំឡាញ់សាររបស់សិនបងប៉ុន្តែអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលដូចម្សៅមិញក៏ថាបងខ្ញុំញ៉ាំមួយកំប៉ុងអត់តាន់បានធូរយើងអើយអូនហើយខ្ញុំមិនអាចប្រាប់បងប្អូនថាញ៉ាំមួយកំប៉ុងជាទេណងអ្នកខ្លះ4កំប៉ុងជាអ្នកខ្លះ8កំប៉ុងជាអ្នកខ្លះ2ដាក់កំប៉ុងជាឃើញខ្ញុំប្រាក់គ្រប់ពេលហើយខ្ញុំឆ្ងល់មិនយល់ជុលមិនយល់គាត់ហ្មងជុលហ្មងហើយមានអ្នកខ្លះរររឿងយ៉ាងទៀតណាខ្ញុំញ៉ាំមក2កំប៉ុងហើយមិនតន់ឃើញជាទេបងហើយខ្ញុំមានដែរបញ្ជាក់ក្នុងការឡាយថាញ៉ាំ2កំប៉ុងជាបង2កំប៉ុងជាអត់ទេខ្ញុំមានថាអ្នកខ្លះ4កំប៉ុងជាអ្នកខ្លះ8កំប៉ុងជាអ្នកខ្លះ2ដាក់កំប៉ុងជាហើយមានអ្នកខ្លះគ្នា21កំប៉ុងគ្រាប់មានអតិជនខ្ញុំមួយគាត់នៅថៃគាត់ញ៉ាំ20 21កំប៉ុងអត់ជឿថាងាប់ហើយបងឯងក៏អស់ចាមែនបងខ្ញុំមកដែរជួអតិជនណាដែរគាត់តស៊ូរលេបអស់21កំប៉ុងឯងគាត់ថា10កំប៉ុងមិនតាន់ទៅណាទេគាត់តស៊ូលេបទៀតគាត់តស៊ូលេបរហូត21កំប៉ុងបានជាខ្ញុំថាអូបងពិតជាមហាអស្ចារ្យមហាលោតផ្លោះហើយបងសំឡាញ់មានអ្នកណាអស្ចារ្យជាងម៉ែឯងខ្ញុំមកដែរជួប្រទេសអតិជនដូចគាត់ឯងខ្ញុំនិយាយមែនខ្ញុំសរសើរគាត់ណាខ្ញុំមានអតិជនខ្ញុំមានពូនោះមួយគាត់លេបដូច3កំប៉ុងណាគាត់អាឡែកស៊ីឈ្មោះគាត់ធ្វើទុកគាត់ធ្វើទុកចាហើយគាត់មកខំមិនថាលេបគ្មានជាគ្មានអីទេខ្ញុំសួរណាក់នំគាត់ទៅលេបអស់3កំប៉ុងធ្វើទុកសោះហ្នឹងណាខ្លះធ្វើទុកដល់កំប៉ុងទី4ណោះអាឡែកស៊ីឈ្មោះណាខ្លះ3កំប៉ុងជាណាខ្លះ4កំប៉ុងជាណាខ្លះ8កំប៉ុងជាណាខ្លះ2ដាក់កំប៉ុងជាខ្ញុំបញ្ជាក់ជូនអញ្ចឹងតែខ្ញុំអត់មានតនីជួយបងប្អូនថាលេបតែ2កំប៉ុងដឹងតែជា3កំប៉ុងដល់ជាទេអ្នកខ្លះថាត់ក្នុងដំណាក់ការធ្វើទុកណែអ្នកខ្លះថាត់ក្នុងដំណាក់ការដេញរោគអត់ទៀងបងតាមកោសកាបងទេតែបរិជនីកំប៉ុងខ្ញុំហ៊ាននិយាយលើ2កំប៉ុងមកតែបងណែតែបរិ
ាជនីកំងអូខេខ្ញុំហ៊ាននិយាយណារាជនីកំងម្ដងទៀតក្នុងប្រអប់ទី1ទី2អានេះខ្ញុំហ៊ាននិយាយព្រោះអីភាកច្រើនខ្ញុំទទួលបានលទ្ធផលខ្ញុំច្រើនហ្មងប្រអប់ទី1ទី2ភាកច្រើនឃើញលទ្ធផលកំងម្ដងទៀតហើយបើថាស្បូនបងសោខ្លាំងអូខេ4ប្រអប់ស្បូនបងសោខ្លាំងមែនតើអូខេ4ប្រអប់ឃើញលទ្ធផលហើយបញ្ជាក់ជូនបងប្អូនអញ្ចឹងណាប៉ុន្តែភាកច្រើនប្រអប់ទី1ប្រអប់ទី2ឃើញលទ្ធផលកំងម្ដងទៀតហើយប៉ុន្តែបើនិយាយពីស្រ័យសម្បត្តិគូស៊ីវិញអត់ហ៊ានទៅនិយាយទេចាណាស្រ័យសម្បត្តិគូស៊ីចង់ថាបងជាលឿនជាឆាប់ជាយូរអីក៏ដោយគឺតាមកោសិការបស់បងណាកោសិកាបងខ្សោយឬក៏មមឃើញលទ្ធផលតាមហ្នឹងណាអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាជំងឺគីគីដោះសាច់ច្មោះដោះសាច់កំពង់កចាឬដងបាក់ឈឺក្បាលរហិតរហាយអស់កម្លាំងឧស្សាហ៍កកខ្យល់រាំងរដូវចុកពោះពេលមករដូវទាស់រីងរៃណាឈឺស្បូនស្បូនស្រស់ស្បូនលាន់ស្វាងភ្នែកកន្ទុយថ្លែងភ្នែកណាអឺស្វាងភ្នែកកន្ទុយថ្លែងភ្នែកឈឺក្រពះពោះវៀនលើសជាតិអាស៊ីតលើសជាតិស្ករទឹកនោមផ្អែមទឹកនោមប្រៃចាលើសឈាមឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងពោះឡានខ្សោយកកខ្យល់ជាប្រចាំស្រ័យសម្បត្តិគូស៊ីប៉ាកែបងជឿក៏ជឿបងអត់ក៏អត់បងជឿយកទៅប្រើប្រាស់បងមិនជឿបងតាមដានសិនមកសម្លាញ់ណាតាមដានមើល feedback សិនបងចាបងតាមដាន feedback សិនថាមានអ្នកញ៉ាំជីអស់ feedback អត់ណាហើយមួយទៀតបើបងមិនទាន់ជឿបងទៅក្រុមហ៊ុនសម្រាប់ធម្មជាតិចាក្រុមហ៊ុនសម្រាប់ធម្មជាតិខអទី D ផ្លូវ271ណាបងតនេបងទៅលេងមកទឹកសិនណាចាបងទៅលេងមកទឹកបងជួបអតីតជនហើយជួបហើយបងជារៀងរាល់ថ្ងៃបងជួបអតីតជនដែលញ៉ាំហើយជាទៅទីទៀតម៉ែញ៉ាំហើយជាទៅទីទៀតញ៉ាំហើយជាទៅទីទៀតណាគឺមានច្រើនហើយបងមិនភ័យតែញ៉ាំសារ៉ៃសវត្ថុគូស៊ីមិនភ័យមានផលប៉ះពាល់ជាមួយសុខភាពទេណាដោយមានប្រកាច់យកនោះវានិយាយអូអាហ្នឹងវាគ្មានជាណាណីទេមានប្រកាច់ប្រាប់គាត់ណាហើយមានប្រកាច់បើមិនជាឯងលក់បាន4ឆ្នាំហ៎ហ៎មីឡៃលើមីឡៃលើមីឡៃឡប់បើមិនតនឹងឯងក៏មិនយាយក៏មិនយាយណាឯងយាយយាយចាំពេលណាស្ទុកបើយាយពេលណាស្ទុកវិញល្អចាំបាច់ហ្មងណាបើភ្លើបើមិនតនឹងឯងក៏មិនយាយគេបាយបាយមកគេខោហេត្រូវហើយណាបើថាចំណែនគេលួតបានឲ្យគេនិយាយហាអាពួកដែលហៃដែលហៃអាខោណាអាប្រកាច់ដែលហៃអាខោមកខំបាញ់រហូតណាថ្ងៃមុនវាខំមិនខ្ញុំមកខ្ញុំដាក់ទៅវិញណាសុខសប្បាយអត់បងសើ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 ហោគេនិយាយស្រួលវិញម៉េចហៃស្មាតមិនដឹងឯណាគេអាឆ្ងល់ហៃអញ្ចឹងហៃមែនតែនយល់ថាហៃថោកទៀតហ្មងណាមួយថ្ងៃមួយថ្ងៃតាមដានគេហៃអខោនមកខមមិនខ្ញុំរហូតមកខមមិនឌៀនខ្ញុំរហូតទើសខ្ញុំរហូតហៃគិតតែខ្ញុំមិនដឹងណាគេហ៎ខ្ញុំដាក់ទៅចាំឈ្មោះអសកាត់គាត់ណាខមមិនមកវិញសេអញ្ចឹងទៅហ៎ហៃសួរហៃមើលនៅក្នុងផុសហៃនៅក្នុងផេកហៃនេះហៃដែរឃើញមុខអញនេះតែខមមិនទៅហៃអត់អាកោណាហៅលឿននេះនេះអាកោវាស្អែកក៏ស្អែកឆ្លងហ្នឹងនេះអាប្រកាញ់ទៀតឯងអត់យល់វាហ្មងយ៉ានេះរោស៊ីដូចគ្នាតាខ្ញុំមិនដែរទៅទៅអ្នករោស៊ីដូចគ្នាមួយខ្ញុំទេអ្នកលក់គ្រឿងសម្អាងណាណាក៏ខ្ញុំមិនដែរទៅឈ្លោះជាមួយដែរចូលរៀនជាមួយគ្នាថតជាមួយគ្នាញ៉ាំបាយជាមួយគ្នាទាំងអស់ថាខ្ញុំមិនទៅខ្ញុំមិនរើរឿងអ្នកលក់សម្អាងណាជាមួយខ្ញុំទេតែវាលក់ប្រភេទមួយទៀតដូចខ្ញុំ
fake មកអា account fake មក comment មកឲ្យគ្រប់គ្រប់រូបភាពគ្រប់ឈ្មោះនេះអាប្រកាច់មានប្រកាច់នេះយីមានចង្រៃចង្រៃនេះហើយហើយតែឃើញយើងមុខយើងនេះទៅទៅហើយម្ដងទៅតែឃើញនៅម្ដែឃើញត្រត់ប្រាក់ហើយចាក់ហើយកាត់យកនេះចង្រៃនេះមកទៅម៉េចហើយគិតតែឯងធ្វើយ៉ាងល្អហើយថោកទៀតអត់ថោកទៀតណាតែហើយបង្កើត account fake មក account fake នេះមកមក comment ទៅយើងនេះអត់ចេញមុខខ្លួនឯងនេះហើយគិតថាទង្វើឯងធ្វើហ្នឹងឯងទៅសេមកហ្នឹងណាហើយគិតថាហើយនឹងល្អត្រឹមត្រូវហើយគិតថាហើយនឹងមនុស្សត្រឹមត្រូវមែនត្រឹមត្រូវមែនហើយពិចារណាម្ដងទៀតបើហើយមនុស្សត្រឹមត្រូវមែនហើយធ្វើទង្វើថោកទៀតអញ្ចឹងឯងមែនអញ្ចឹងឯងអាថោកទៀតនេះយីអាថោកទៀតនេះមកអាចោ200ថោកថោកម៉ែថោកមែនថោកធម្មតាថោកខ្លាំងហ្មងតែមកចោក៏ឲ្យអាចោឲ្យគេហ្វ្រីយឹមយកខ្ញុំនិយាយហើយថាខ្ញុំមិនដាល់ទៅឈុំមួយណាគេទេថាខ្ញុំក៏មិនទៅរករឿងណាគេដែរមែនហើយណាអ្នកណាក៏ដៅខ្ញុំមិនរករឿងទេចង់រកស៊ីដូចខ្ញុំក៏រកទៅណងកុំឲ្យតែប៉ះខ្ញុំកុំឲ្យតែប៉ះបានហើយហើយមានអ្នកប៉ះខ្ញុំហើយបើថាមកនិយាយត្រឹមត្រូវស្រួលខ្ញុំខ្ញុំត្រូវវិញត្រូវវិញទៀតអោកនេះធម្មតាចាអូនខ្ញុំអត់ចេះគុំស្អប់ណាគេព្រោះឲ្យការស្អប់ណែណាម្នាក់គឺធ្វើទុកដាក់ខ្លួននេះហែងជឿយើងណាហែងជឿបើហែងកាន់តែស្អប់គេហែងកាន់តែមានទុកក្តៅក្រហាយនឹងខ្លួនហែងជឿបើហែងចាប់ផ្ដើមស្រឡាញ់ហែងចាប់ផ្ដើមចូលចិត្តហែងចាប់ផ្ដើមមានសន្តិភាពក្នុងចិត្តហែងហែងចេះឈឺចាប់ហីមែនតិចថាខ្ញុំទៅខ្វល់តិចថាខ្ញុំទៅខ្វល់រោរឿងណាស់ទៅណាគេក្នុង Facebook តយូរខ្ញុំដែរខ្វល់ជាមួយទេបើខ្ញុំរកសន្តិភាពដាក់ចិត្តខ្ញុំហ្នឹងគឺត្រាក់លេខច្រើនណាស់តើមើលក្មោបអូនខ្ញុំលក់អនឡាញខ្ញុំនៅក្នុង Facebook ម៉ាន3 4ឆ្នាំនេះណាខ្ញុំដែរមានប្រវត្តិទៅឆ្លោះមួយអ្នកនេះទៅឆ្លោះមួយអ្នកនោះទៅទៅអ្នកនេះរហូតដល់គេចោះកសែចោះអីអត់អត់ទេខ្ញុំមានប្រវត្តិទៅទៅណាគេទេបើខ្ញុំដឹងខ្ញុំដាក់សន្តិភាពក្នុងចិត្តអ្នកណាក៏ខ្ញុំត្រូវជាមួយដែរចា៎អ្នកណាក៏មិត្តខ្ញុំដែរអ្នកណាក៏ខ្ញុំរាប់អានជាមួយដែរត្រូវហើយបន្តែពួកមួយចំនួនវាក៏ថោកទៀតម្ល៉េះហ៎បកកាត់ account fake មក comment ទៅខ្ញុំរហូតនេះហើយមិនបាច់និយាយច្រើនខ្ញុំនិយាយតែបន្តិចក៏ដឹងខ្លួនឯងណាស់លើកមុនម្ដងឯងបងប្អូនជឿឯងខ្ញុំនិយាយចង់មកគាត់ឯងសាហាវហ្មងខ្ញុំចង់ដឹងខ្ញុំចង់ដឹងថាអ្នកនោះមានខ្លួនអត់ខ្ញុំនិយាយតែបន្តិចខ្ញុំផុសក្នុងផេខ្ញុំតែបន្តិចល្ងាចឡើងកក់ឡាយបាត់មកដឹងខ្លួនផងមែនហារឿងកូនចៅដែលយកឈ្មោះខ្ញុំទៅលក់ផលិតផលហ្នឹងក៏អត់ចាប់ដែរនៅបន្តរហូតម៉មដឹងខ្លួនខ្ញុំនិយាយប៉ុណ្ណឹងដឹងខ្លួនទៀតហើយឈប់ហ่ะអ្នកណាក៏ដៅអ្នកណាក៏ដៅខាងណាខាងណីក៏ដៅបង្កើត account fake មក comment ទៅខ្ញុំណាប្រាប់ឲ្យហៅឈប់ថោកទៀតអញ្ចឹងទៅពីណាពីណីក៏ដៅមីថោកអាថោកណាក៏ដៅដែរបង្កើត account fake មក comment ទៅខ្ញុំជេរខ្ញុំមកប្រឈប់ជីវិតតណាល្មមប្រឈប់ហើយកុំថោកទៀតពេកល្មងហោះសេចក្តីសុខដាក់ខ្លួនហ្នឹងសួរតាដែរឃើញមុខខ្ញុំតែខំមិនទៅណែឯងអត់ខ្ញុំដែរទៅរករឿងណែឯងមុនអត់ហើយក៏ចោលចិត្តមករករឿងខ្ញុំម្លេះលេះម្លេះប្រកាច់យកនេះទីមកចោលប្រកាច់យកនេះគប់លេខសុខខ្ញុំមើលខ្ញុំណាបើចាំទៅចាក់លេខមកឃើញអារឿងចាស់ហ្នឹងអត់ទាន់ប្តឹងចោលផងយ៉ាតណែហើយខមមិនតបវិញដាក់ចំឈ្មោះអសកាត់លេខដាក់មកវិញ
សេចឹងទៅហេទៅឃើញគេចាប់បានស្រែអាចខោយកូនហ្នឹងចាំងាប់លើចាំងកមិនចេះឡាខ្ញុំប្រាប់ណែឯងអាខោនហ្វេកណែឯងស្ែតែផេករបស់ណែឯងហីមែនគេចាប់បានស្រែខ្ញុំស្គីនសតទុកទាំងអស់គេចាប់បានទេណាខ្ញុំបញ្ជាក់ណាអាខោនហ្វេកណែឯងដែលមកខំមិនទៅខ្ញុំហ្ស្ែតែផេកណែឯងហីខ្ញុំស្គីនសតទុកទាំងអស់បញ្ជាក់ស្ែតែផេកខ្លួនឯងហីឃើញហីគេចាប់បានស្រែបងប្អូនគិតណាអាខោនហ្វេកដែលជេរខ្ញុំទៅខ្ញុំមកគ្រប់សកម្មភាពទាំងអស់ហ่ะសៀតាភេខ្លួនគាត់ហ្នឹងហើយបកកើតហើយថ្មីថ្មីឯងបកកើតបានមួយថ្ងៃពីរថ្ងៃយកមកទៅហើយហើយសៀតាភេខ្លួនគាត់ហ្នឹងពីនេះគេចាប់បានទេហ្នឹងថោយតែប៉ុណ្្នឹងឯងចាប់បានហើយវងនីតាស្ដីវងនីតាឲ្យខ្ញុំបញ្ជាក់មួយទៀតណាកុំចង់រករឿងកុំបកករឿងឈ្មោះខ្ញុំកុំបកករឿងឈ្មោះខ្ញុំព្រោះខ្ញុំអត់ចង់ឈ្មោះយកបយូទេលើកមុនគាត់ឲ្យឈ្មោះគាត់ទេគាត់បានតិច 410k ឡើយខ្ញុំអត់មានខ្ញុំអត់ថកខ្ញុំត្រូវការអញ្ចឹងទេខ្ញុំអត់ត្រូវការឈ្មោះមួយនែឯងយកបយូទេតែខ្ញុំសូមឈប់ណាថាកុំមកប៉ះពាល់ខ្ញុំទៀតស្ដាប់បានអត់ខ្ញុំមកចូលជិះឈូយកយកយូឯងម៉ែណាចូលចិត្តទេនេះបកាច់អាបកាច់នេះនេះបានអូនតោះនិយាយឡើងសិនមកអញ្ចឹងអូខេតោះនិយាយពីរីជនីកំងវិញបងជឿចាំតែបងជឿតែចាបងហឹមបាក់បែសិនណាឈប់ម៉ែនឹងស្អកកូនជិះគេចូលទីមួយចាបងអូនជួយពីនៃកន្លងជិះមកទីញ៉ាំទីញ៉ាំស្អាតកហមចឹងថាអាគេមាត់មាត់បានដៃបានដៃឃើញហ៎ឯងខ្លាំងខ្លួនឯងខ្លាំងខ្លួនឯងគេចាក់ខ្លាំងហ៎មែនហ្នឹងហ៎គេស្អីមនុស្សមិនកពឹសអានេះតោះមិននេះខ្ញុំញ៉ាំរាជនីកំមុំបងណាចារាជនីកំមុំចង់កំមុំម្ដងទៀតបងណាបងអាចជឿប្រាប្រាប់បានប្រម៉ូសិនសោះ3ថ្ងៃទៀតបងចាបងតែងតតែងខូស៊ីរីរាជនីកំមុំមានច្បាប់ពីក្រសួងសុខាភិបាលចាចាបងប្អូនប្រាប្រាស់បានដល់ទំនុកចិត្តចង់កមុំម្ដងទៀតចង់វើទៅរកភិកកមុំម្ដងទៀតចង់ដើមទ្រូងតាំងណានិយាយធ្លាក់វាមិនមែនឲ្យដើមទ្រូងធំប៉ុនផ្លែដូងអត់មានទេណាបងប្អូនចង់បានប្រផលឲ្យដើមទ្រូងធំប៉ុនផ្លែដូងញ៉ាំមានលក់ទេប៉ុន្តែបើឲ្យដើមទ្រូងបងតាំងណែនជាងមុនចាអត់និយាយធ្លាក់អូខេមានណាចង់ឲ្យវើទៅរកភិកកមុំម្ដងទៀតណាចង់បាត់បញ្ហាធ្លាក់សរមាស់ធំផ្លន់តាមរៃបញ្ហារមាស់ធំផ្លន់តាមរៃរាំងរដូវចុកពោះពេលមកដូវឈឺជង្គង់ឈឺចង្កេះឈឺសន្លាក់ឈឺចង្កងឈឺចង្កេះឈឺស្លាក់រាជនីកំមុំជួយបានញ៉ាំជាប្រចាំស្បែកបោះស្អាតភ្លឺខាងភ្លឺមកប្រខាងក្នុងណាកាត់បន្ថយជួមជាបានខ្លះចាប្រម៉ូសិនបញ្ចុះតម្លៃថែមចានអសរ3ថ្ងៃទៀតប្រម៉ូសិនបញ្ចុះតម្លៃនឹងថែមចានអសរ3ថ្ងៃទៀតបងណានេះមកប្រអប់45ចុះ10ដុល្លារអសរ35ម៉ាក់មួយប្រអប់45ដុល្លារចុះ10ដុល្លារជូនអសរ35 35ដុល្លារញ៉ាំបានកន្លះខែទៅមួយខែ35ដុល្លារញ៉ាំបានកន្លះខែទៅមួយខែថែមប្រេងបន្លៃអស់ស្បែកអសរជូនម្ដងពេញប្លៃអប់ស្បែកអសថែមជួបងម្ដងឈុតកណ្ដាលបងមើលឈុតកណ្ដាល3ថ្ងៃទៀតចាប់ប្រម៉ូសិនមកសំណាញ់ឈុតកណ្ដាលឈុតកណ្ដាលនេះ2ប្រអប់90បងណា2ប្រអប់90ចុះ25ដុល្លារជួលនៅសល់65ចុះ25ដុល្លារជួលនៅសល់65អញ្ចឹង2ប្រអប់នៅសល់តែ65ដុល្លារទេញ៉ាំបានមួយខែតែ2ខែ
ញ៉ាំបានមួយខែទៅពីរខែថែមប្រេងប្រឡៃអស់ស្បែកអសជុំពីរដកប្រេងប្រឡៃអស់ស្បែកអសថែមជុំបងពីរដកបងណាប្រេងប្រឡៃអស់ស្បែកអសថែមជុំបងពីរដកចាបងមើលឈុតធំបងសំណាញ់ឈុតធំប្រមូលសិនឲ្យសល់តែ3ថ្ងៃទៀតបងណាចាឈុតធំឈុតតូចជាងណា3ថ្ងៃទៀតចាំប្រមូលសិនហីចាបួនដាក់បួនប្រអប់នេះបងណា4ប្រអប់បងសំណាញ់4ប្រអប់នេះតម្លៃពេញ180ដុល្លារបងតម្លៃពេញ180ដុល្លារបងណា180ដុល្លារចុះ50ដុល្លារជូនចុះ50ដុល្លារជូននៅសល់130ដុល្លារហូបបាន2ខែទៅ4ខែ130ដុល្លារណាបងណា130ដុល្លារហូបបាន2ខែទៅ3ខែថែមប្រេងបល័យអស់ស្បែកអស4ដកប្រេងបល័យអស់ស្បែកអសថែមជូនបង4ដកបងណាប្រេងបល័យអស់ស្បែកអសថែមជូនបង4ដកបងសំឡាញ់ណាប្រេងបល័យ4ដកប្រេងជំនីកំង4ប្រអប់ហូបបាន2ខែទៅ4ខែហូបបាន2ខែទៅ4ខែបងសំឡាញ់ណាហូបបាន2ខែទៅ4ខែចាអានេះគឺប្រម៉ូសិនរាជនីកំងចាចង់ឲ្យកំងម្ដងទៀតចង់ចងចិត្តប្ដីណាឆ្លងតលេហើយកូនមួយកូន2កូន3ណាចង់កំងម្ដងទៀតរាជនីកំងជួយបានរបៀបញ៉ាំញ៉ាំមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់ថ្ងៃមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់ថ្ងៃបងណានេះនេះមួយកញ្ចប់ញ៉ាំមុនពេលចូលគេងជារៀងរាល់ថ្ងៃបងណាចាបើសិននេះបងធ្វើទឹកបន្ថយកញ្ចក់បន្ថយវិញណាបន្ថយកន្លះកញ្ចក់បានហើយនៅពេលដែលបងញ៉ាំហើយឃើញលទ្ធផលកំងម្ដងទៀតហើយណាបងឃើញលទ្ធផលកំងម្ដងទៀតហើយបងបន្ថយញ៉ាំនៅសល់តែកន្លះកញ្ចក់បានហើយអញ្ចឹងមកប្រអប់នេះបងញ៉ាំបានមួយខែណាមួយប្រអប់បងញ៉ាំបានមួយខែបងសំណាញ់ណាបងណាចាអញ្ចឹងខ្ញុំបញ្ជាក់ជូនអញ្ចឹងរាជនីកំងតម្លាក់ថ្លៃឯងបងនៅពេលដែលបងញ៉ាំឃើញកំងហើយបងបន្ថយការញ៉ាំអញ្ចឹងមកប្រអប់35បងញ៉ាំបានមួយខែណាមួយប្រអប់35បងញ៉ាំបានមួយខែថ្លៃបងនៅពេលដែលបងញ៉ាំដំបងគឺបងញ៉ាំបានតែកន្លះខែព្រោះអីបងញ៉ាំមកកញ្ចប់ណាដំបងបងញ៉ាំបានកន្លះខែទេព្រោះអីបងត្រូវញ៉ាំមួយកញ្ចប់បងណាចាញ៉ាំមួយកញ្ចប់ដើម្បីឲ្យឃើញផលលឿនញ៉ាំមួយកញ្ចប់ដើម្បីឲ្យឃើញផលកំមុំលឿនណាប្រម៉ូសិនថ្ងៃ6ចាប់ប្រម៉ូសិនណាថ្ងៃ6ចាប់ប្រម៉ូសិនអញ្ចឹងសល់តែ3ថ្ងៃទៀតទេបង3ថ្ងៃទៀតចាប់ប្រម៉ូសិនឲ្យបងសំឡាញ់លឿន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 បងណាលឿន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 តោះចាអូខេអញ្ចឹងឥឡូវមកវគ្គសរាយសមគូស៊ីវិញអ្នករឺដូបានចូលបងចាចូលបងចូលមកខាមនខាមនតើបងតអ្នករឺដងបាទអ្នកឈ្មោះសាឡាហាមបាយហើមជឿឈ្មោះក្បាលចកងចូលមកដល់នេះស្នប់ចិត្តណាសារាយគូស៊ីឯកទេសដល់ស្រ័យបញ្ហាជំងឺដងមាត់ប្រកាយលេខ1ឈ្មោះសាឡាហាមបាយហើមជឿពូកែលេខ1ហ្នឹងណាឬដងបាទឹកនំផ្អែមទឹកនំប្រៃពូកែលេខ1បញ្ហាឈ្មោះក្បាលចកងអស់ខ្លាំងចកងប្រកាយលេខ1បញ្ហាសម្បងភ្នែកបញ្យោភ្នែកក៏ទៅថាមេប្រកាយលេខ1បងណាបញ្ហាបំបែកបាយជាក៏ជួយបានប្រកាយដែរបងបញ្ហាសាពូលឡានឈ្មោះក្បាលប្រកាយឈ្មោះក្បាលជាប្រចាំពូកែលេខ1បាយមិនបានសម្រាប់លក់ប្រកាយលេខ1បងណាហើយព្រៃតែពិសេសកាន់តែញ៉ាំសាច់កាន់តែសាត់ក្មេងជាងវាងាយចាស់ឯងបងសំឡាញ់ណាអញ្ចឹងសារ៉ាយស៊ីជួយទាំងសម្រាប់ជួយទាំងសុខភាពបងប្អូនណាអ្នកមានជំងឺហូបទៅជាជំងឺអ្នកមានសម្រងមិនស្អាតហូបទៅសាច់ស្អាតទៅហូយល្អណាស់រកណាបានអ៊ីនធឺណិតឯងធ្វើស៊ីខ្លាំងណាស់គេច្រាក់លេខឃើញអត់មិននេះក្នុង Facebook ណាមិនឃើញឈ្មោះស្អីមុំហ្នឹងអត់ទេអត់ទេថតទុកមួយជន់នេះតាបងរៀងរដូវចុះពោះពេលមកដល់ចូលមកសំណាញ់ណាដងគីបងជាពិសេសជំងឺដងគីបងប្អូនពុកម៉ែដែលមានបញ្ហាឈឺដងគីចា
ឬដងបាដងគីនឹងបងណាឬដងបាដងគីឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងសវាងភ្នែកកន្ទុយថ្លែភ្នែកស្រាយសមុទ្រទូស៊ីប្រកែណាហើយនៅតែពិសេសគឺថែមកំប៉ុងគឺថែមចំណោះច្រើនជាងមុនជួយបងប្អូនណាមកកំប៉ុង120ឥឡូវឡើងដល់150អញ្ចឹងមកកំប៉ុងឡើងជួយបងប្អូនដល់30គ្រាប់ណាមកកំប៉ុងឡើងជួយបង30គ្រាប់បងទី2កំប៉ុងបងចំណេញបាន60គ្រាប់ណា2កំប៉ុងបងចំណេញបាន60គ្រាប់ចា2កំប៉ុង86 86ដុល្លារចុះ10ដុល្លារជូនចុះ10ដុល្លារជូននៅសល់76ណា76ដុល្លារបងហូបបាន2ខែទៅ3ខែទៅ3ខែកន្លះណា76ដុល្លារបងហូបបាន2ខែទៅ3ខែទៅ3ខែកន្លះ4ខែអត់ទៀងទេអញ្ចឹងអាចនិយាយថា2កំប៉ុង76ហ្នឹងបងអស់ហូបបាន2ខែទៅ4ខែណាថែមម៉ាសារ៉ាជួយបងមកប្រអប់ម៉ាសារ៉ាជាបាជួយថែមជួយបងមួយប្រអប់បងស្រឡាញ់ណាម៉ាសារ៉ាជាបាជួយថែមជួយបងមួយប្រអប់ឥឡូវបងមើលឈុតធំឈុតធំមកសំណាញ់ចាឈុតធំ4កំប៉ុង172 4កំប៉ុង172ដុល្លារបងណា4កំប៉ុង172ដុល្លារចុះ20ដុល្លារជូនចុះ20ដុល្លារជូនទៅសល់152 152ដុល្លារហូបបាន4ខែទៅ6ខែទៅ8ខែណា4ខែទៅ8ខែហូបតាមមនុស្សចាស់ក្មេងណាហូបបាន4ខែទៅ8ខែគឺហូបបានយូរណាស់មួយកំប៉ុងនេះ4ខែទៅ6ខែទៅ8ខែតាមចាស់តាមក្មេងណា152ឯងណាថែមថែមសាប៊ូអូលីវ remove makeup កំចាត់មុនក្បាលខ្មៅដុសខ្នងបាត់មុនខ្នងកំចាត់ស្រែងកលរមាស់2ដុំ20ដុល្លារថែមជូន2រាជនីស្បែកសខាត់ស្បែកសមិនសមិនយកលុយបងឯងមកឈុត25ដុល្លារថែមជូនបង1ប្រេងប្លែកអស់ស្បែកអសសម្រាប់ខ្លាញ់ក្បាលពោះម្បត្តិសង្វាណាការពេលសង្វា1ដប30ដុល្លារថែមជូនបងមួយអស់ស្បែករាល់យប់បងធានាស្បែកបងស្អាតស្បែកបងស្អាតមកប្រេងប្លែកហ្នឹងខ្ញុំធានាជូនណាស្បែកបងស្អាតមួមហ่าហូស្អាតមួមហ่าចាណាអញ្ចឹងមកដប30ដុល្លារចាចានេះគឺប្រម៉ូសិនសារាយសម្បត្តិគូគូស៊ីសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺឬដងបាតដោះសាច់ច្មោះដងគីឈឺក្បាលលះលះហើយអស់កម្លាំងឧស្សាហ៍កុកចោលរាំងរដូវចុកពោះពេលមករដូវឈឺកាពះជួវិញស្ពុកដៃស្ពុកជើងហាមដៃហាមជើងចាតែធ្វើទុកបញ្ជាក់ជូនណាស្រ័យសម្បត្តិគូស៊ីធ្វើទុកបងបងទទួលស្គាល់ចាំបងតិចបងទទួលស្គាល់បងកុំតិចអីព្រោះអីបងតិចបងទទួលស្គាល់ធ្វើទុកបងរហឿងខ្ញុំព្រោះអីមានអតីតជុំឡះរហឿងណាប្រាប់បងឲ្យបងអានឹងធ្វើទុកអញ្ចឹងហើយបងកុំកើតថាខ្ញុំមានឈឺទេអត់ធ្វើទៅខ្ញុំឈឺឯងអត់មានឈឺបងខ្ញុំជួអតីតជុំតល់ឯងចុងក្រោយបានដឹងខ្លួនខុសវិញណាតាមពិតខ្លួនឯងមានជំងឺនោះអត់ទទួលស្គាល់ទេអញ្ចឹងបងប្អូនទទួលស្គាល់ថាសារ៉ាសុខស៊ីធ្វើទុកចាំបងតេញបងមិនទទួលស្គាល់បងក៏តេញអីវោវោបងមករឿងទៀតចាប់បណ្ដោយសារ៉ាសុខស៊ីញ៉ាំទៅធ្វើទុកអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលអ្នកខ្លះញ៉ាំទៅឃើញផលលឿនដូចជុះណងណាបងណាអ្នកខ្លះឃើញផលយឺតមែនតើចាអ្នកខ្លះធ្វើទុកអ្នកខ្លះអត់ធ្វើទុកអ្នកខ្លះធ្វើទុកតិចអ្នកខ្លះធ្វើទុកឆាប់អ្នកខ្លះធ្វើទុកច្រើនណាអត់ទៀងទេប៉ុន្តែបងអាចចំណាយពេលវេលាប្រើប្រាស់វាបានអត់មានផលប៉ះពាល់ចំពោះសុខភាពមិនភ័យទេបើមានផលប៉ះពាល់ចំពោះសុខភាពខ្ញុំមិនញ៉ាំខ្ញុំមិនឲ្យកូនខ្ញុំញ៉ាំទេណាហើយបងកុំនិយាយឡើងអូធ្វើដូចខ្លួនឯងណាចាខ្ញុំមកឆ្លងសុខភាពខ្ញុំទេខ្ញុំមកឆ្លងជីវិតខ្ញុំទេមិនឆ្លងជីវិតតែម្ដងឯងណាខ្ញុំក៏ឆ្លងជីវិតខ្ញុំដែរបើផលមានផលប៉ះពាល់ខ្ញុំមិនលេបទេខ្ញុំមិនឈួរទេបងខ្ញុំមិនឈួរទៅលេបប្រផលមានផលប៉ះពាល់ចំពោះសុខភាពដើម្បីគ្រាន់លក់ដាច់ណាសុខចិត្តងក់ខ្លួនឯងទេបើលក់ដាច់ចំបោលុយមែនបើតាសុខភាពមិនល្អងាប់មិនដែរយកមកធ្វើអីខ្ញុំឆ្លងសុខភាពខ្ញុំរកលុយតែខ្ញុំក៏ថាសារសុខភាពខ្ញុំដែរខ្ញុំញ៉ាំសារ៉ាសម្គូស៊ីរាល់ថ្ងៃដើម្បីសុខភាពខ្ញុំល្អណាខ្ញុំបានជាបញ្ហាអីខ្វះជាតិស្ករ
ខ្ញុំជាពីជំងឺខ្វះជាតិស្ករខ្សោយក៏ខ្សោយញឹកញាប់ខ្ញុំជាពីជំងឺក្រពះគីមាត់ស្បូនអំបៅអំបែកខ្ញុំជាណាសម្រាប់ជំងឺខ្ញុំតតឲ្យខ្ញុំបានជាពីមុខក៏អត់ស្រួលខ្លួនទេអាខ្វះជាតិស្ករនឹងមួយណាងើបឡើងវល់មុខងើបឡើងវល់មុខក៏ខ្សោយញឹកញាប់ណាតែសម្រាប់ខ្ញុំខ្ញុំញ៉ាំជាអស់ហើយណានោះជំងឺខ្ញុំតែជាបងជឿក៏ជឿបងអត់ក៏អត់ហើយបងមិនភ័យថាខ្ញុំនិយាយប្រលឹះដើម្បីលូដាច់មិនភ័យបងណាខ្ញុំអត់ចេះប្រលឹះឲ្យមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងជំងឺណាដែលអត់មានតែជំងឺជាខ្ញុំប្រាប់បងប្អូនតាមហ្នឹងណាទៅតាមប្រភេទ3ជួយបានទេបងចាសាភេបេជួយបានទេបងវាបានគ្រាន់តែសុខភាពបងរៀងមមជាងមុនរៀងធូរជាងមុនទេប៉ុន្តែជាជាឯងបងតែបើកាពះវាអ្នកជាជាច្រើនទេបងជាច្រើនបងសំណាញ់ជឿណាតែជាគឺខ្ញុំប្រាប់ពូកក៏មានអ្នកជាបងបងហុងឧត្តមរិទ្ធហុងឧត្តមពីទូពូកក៏មករយៈពេលហ្នឹងទៅខ្ញុំនិយាយពីទូពីមុនមកក៏ខ្ញុំនិយាយដែរហ្នឹងពូកក៏មានអ្នកជាច្រើនពីមុនមកខ្ញុំមិនដានដឹងទេណាបើបងប្អូនស្រាប់តាមដានខ្ញុំឡាយគឺដឹងហើយពីមុនមកគេសួរថាពូកក៏ជាអត់ខ្ញុំនិយាយថាដឹងទេពេលខ្ញុំមិនដឹងមែនប៉ុន្តែមករយៈពេលក្រោយនេះខ្ញុំទទួលបាន feedback នេះដល់ពកញ៉ាំទៅគឺធូរច្រើនមានអ្នកជាបាន 80% ប៉ុន្តែ 100% អត់ទាន់មាននេះសិពើក៏តែលេខចាខ្ញុំនិយាយអញ្ចឹងណាពកមានអ្នកញ៉ាំជា 100% ហ្នឹងអត់ទាន់មាននេះមានតែអ្នកជា 80% មានខ្ញុំប្រាប់បងប្អូនត្រង់ខ្ញុំមិនប្រលើដើម្បីលក់ដាច់ទេខ្ញុំមិនប្រលើដើម្បីលក់ដាច់ទេតែមកខ្ញុំចង់ប្រលើបងប្អូនក៏ជឿខ្ញុំដែរព្រោះឯពេលនិយាយទៅមានអ្នកជឿមានអ្នកជឿអ្នកខ្លះជឿខ្លាំងហ្មងតែខ្ញុំមិនមែននិយាយថាអូយបងអើយជំងឺអេកជាដែរ 100% ពូកមានអ្នកជា 100% ខ្ញុំនិយាយចឹងក៏បានណាក៏លក់ដាច់តែខ្ញុំអត់និយាយទេបើវាហួសពីការពិតណាចាអញ្ចឹងជ្រូកប្រមូលសិននេះទៅទឹកទឹកមួយចាតើបងតាអញ្ចឹងលឿនលឿនបងណាបច្ចៈជួមិនសិនជាបងទិញអត់ទុកអត់មានស្តុកទេសុំកក់ទុកបងណាបើសិនជាអត់មានសុំបងកក់ទុកព្រោះវាងាយបាយចូលស្តុកឲ្យបងណាតាអញ្ចឹងបច្ចៈបងណាសរាយគូស៊ីដោះស្រាយរាល់បញ្ហាជំងឺទាំងអស់អ្នកមានជំងឺទឹកនោមផ្អែមទឹកនោមប្រៃណាជួយមកប្រកែកទី1អញ្ចឹងនេះបងសូមជួយមិនអញ្ចឹងបញ្ហាជំងឺផ្សេងផ្សេងបាយខ្ញុំមិនច្បាស់ណាខ្ញុំហេតុនិយាយបងណាតើតែច្បាស់តើតកត់ជីថាអូអានឹងប្រកែកហៅជួយថាខ្ញុំហេតុនិយាយណាបងណាចាំតើលឿនបងសរាយសមុតគូស៊ី2កំប៉ុង86ណា2កំប៉ុង86ដុល្លារបងទិញឡើងបញ្ចុះបង10ដុល្លារសល់76ដុល្លារ2កំប៉ុង76ខែម៉ាស់សារាយបិទមុខឲ្យសព្យាបាលបញ្ហាមុខជ្រួញមួយប្រអប់40បង1អញ្ចឹង2កំប៉ុង86ចុះបង10ដុល្លារ46ខែម៉ាស់សារាយបង1ណានេះឈុត76ដុល្លារបងសំណាញ់នេះឈុត76ដុល្លារបងណាចឹងបងចំណាញ់មែនតើបងចំណាញ់ខ្លាំងណាបងសំណាញ់ណាបានការថែមកការទៅតរាយទៀតព្រោះមកកំប៉ុងនេះបងក៏ទៅមកកំប៉ុងតរាបង30គ្រាប់2កំប៉ុងតរាបង60គ្រាប់បងណាអញ្ចឹង86ចុះបង10ដុល្លារ46បងម៉ាស់សារាយ1នឹងឈុត2កំប៉ុងបងណានឹងឈុត2កំប៉ុងអ្នកជួយពីកំប៉ុងស្នាប់ចិត្តឥឡូវបងចង់សញ្ញាថែនៅបាយទី4ណោះសារាយធ្វើទុកមិនទៅបងខ្ញុំប្រាប់អស់មួយទឹកជាងហើយអត់ធ្វើទុកអីផងអូនហោតអត់ធ្វើទុកទាំងហើយបញ្ជាក់បងណាបងប្អូនណាគាត់យល់ច្រឡំគាត់ភ័យគាត់ហ៊ានទិញគាត់ថាថាហោទៅធ្វើទុកມັນប្រកាសថាធ្វើទុកទាំងអស់ទេធ្វើទុកសម្រាប់បងប្អូនអ្នកគាត់មានកោសកាខ្សោយប៉ុណ្ណោះបើកោសកាបងរមុំគាត់ធ្វើទុកឲ្យបងបើកោសកាបងរមុំគាត់ធ្វើទុកទេហូបទៅស្រួលខ្លួនហូបទៅគាត់បានជាពីជំងឺមកណាហើយធ្វើទុកមិនទៅទុកបន្ថែមជំងឺក្នុងខ្លួនយើងឯណាធ្វើទុកបណ្ដាញរោគស្ដារសុខភាពបងល្អឡើងវិញផុតការធ្វើទុកបងលែងអីបងមិនមែនធ្វើទុករហូតទៅបងសំឡាញ់ណាធ្វើទុកបណ្ដាញរោគទេផុតការធ្វើទុកលែងអីវិញហីណាបងណាអញ្ចឹងបងត្រង់បងសំឡាញ់ណាព្រោះឬប៉ះពាល់សុខភាពគាត់មានប៉ះពាល់បងប៉ះពាល់ទៅក្រសួងសុខាភិបាលគាត់ចេញច្បាប់ឲ្យលុយឯងបងណាហើយប៉ះពាល់មិនអញខ្ញុំការក្រុមហ៊ុនខ្ញុំមិនអាចដំណើរការបានដល់4ឆ្នាំមកនេះបងសំឡាញ់ណាជួយក្បាលមកតនីជួនហ្មងបងអញ្ចឹងតែតងូនកូនខ្ចីកូនខ្មៃគឺហូបបានទាំងអស់ណាតស្រ័យសមុទ្រគូស៊ី2កំប៉ុង86ដុល្លារចុយបង10ដុល្លារសល់76ដុល្លារថែមម៉ាស់ស្រ័យបិទមុខឲ្យសອບជាបាបញ្ញាមុខជួយមកប្រអប់40បង1
បបងចង់ចំណាញ់ខ្លាំងបងចង់ចាញ់ការថែមតម្លៃយក4 4កំប៉ុង172 4កំប៉ុង172ដុល្លារខ្ញុំឡាយ4ទូសាំបងអើយមើលខមមិនតាន់ទេបងអើយប្អូនខ្ញុំរាំងរដូវឈប់ប្អូនខ្ញុំរាំងរដូវញ៉ាំហើយមកទៀតល្អណាស់បងអូយអរគុណច្រើនហើយបងរាំងរដូវរោគស្ត្រីពូកែលេខ1បងណារោគស្ត្រីរាំងរដូវទៅមកមកទៀតពូកែលេខ1បងឯកទេសរោគស្ត្រីបើអ្នកបញ្ញារោគស្ត្រីចង់ឃើញផលលឿនណាបងឯងញ៉ាំរីករាយកំងគូមួយស្រ័យគូស៊ីឃើញផលលឿនណារីករាយនេះកំងឯកទេសដោះស្រាយបញ្ហាជំងឺរោគស្ត្រីធ្លាក់សរាំងរដូវទៅមកមកទៀតរីករាយកំងជួយអាពូកែខ្លាំងណាណាស្រ័យស៊ីក៏ប្រកាយដែរអញ្ចឹងសម្រាប់នៅអ្នករស់ស្រ្តីចង់ឃើញផលលឿនមកប្រើពីហ្នឹងទៅណាញ៉ាំស្រ័យស៊ីឲ្យប្រើទៅជានេះកំមុំទៀតអានឹងឃើញផលលឿនបងរស់ស្រ្តីណាតោះអានឹងបងយក4កំប៉ុងណា4កំប៉ុង172 4កំប៉ុង172ចុះឲ្យបងអភ័យលាសា152 152បងទិញ4សម្រាប់បងបាន5ព្រមមកកំប៉ុងត្រាបង30គ្រាប់ណាអញ្ចឹង4កំប៉ុងបងចំណេញបាន120គ្រាប់4កំប៉ុង172ចុះបងអភ័យលាសា152តាមសពអូលីវដោះមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់បញ្ញាខ្លិនខ្លួនស្រែងកងកទួលរបស់ប្រកាយបងឲ្យបង220ណាថែមវិធានីកាត់ស្បែកមកផ្អាប់នេះ25ឡាយបងមកឈុតថែមប្រេងបន្លែអប់ស្បែកសរឹតក្បាលពោះសក់ឡើងក្បាលពោះលាបសង្វាបាត់សង្វា130ឲ្យបងមួយពីលើទៀតអញ្ចឹង4កំប៉ុងបងមកការថែមបន្ទ4មុខនេះបងណាចង់បានឆាតចុះភ័យបងបើសិនអត់សក់សុំកាត់ទុកណាបងណាលឿនលឿនបងបងសិនអត់មានយូរបងសំឡាញ់ណាអត់មានយូរទេសំខាន់ស្រ័យជិតអត់ស្តុកទៀតរឿងសារាយសមុទ្រគូស៊ីឥឡូវលែងខ្វល់ប្រូម៉ូសិនទេបងប្អូនគ្មានស្តុកលក់ចាំមិនស្តុកលក់បងប្អូនចាំបាញ់ដាក់ប្រូម៉ូសិនប្រូម៉ូសោញឯច្រើនទេគេសួរថាម៉េចក៏ដូរប្រូម៉ូសិនសារាយសមុទ្រគូស៊ីបងអត់មានស្តុកលក់ទេតំណាងចាយចាយតដើមមានគ្មានស្តុកលក់ទេអញ្ចឹងហើយបានគ្មានប្រូម៉ូសិនជូនបងប្អូនសារាយសមុទ្រគូស៊ីគ្មានប្រូម៉ូសិនលែងពីមុនកន្លះខែម្ដងមួយខែម្ដងប្រូម៉ូសិនសារាយសមុទ្រគូស៊ីឥឡូវគ្មានទេកាន់ឆ្នាំនៅប៉ុណ្ណាប្រូម៉ូសិននៅតែប៉ុណ្ណាគ្មានដូរទេបើមានស្តុកទេមានស្តុកជូនបងប្អូនហ្មងចា៎អញ្ចឹងខ្ញុំសូមនិយាយប្រូម៉ូសិនហើយក៏សូមនិយាយថាប្រយោជន៍ស្រ័យសមុទ្រគូស៊ីបងប្អូនជឿក៏ជឿបងអត់ក៏អត់ណាបងប្អូនមួយទៀតហ្នឹងមកឈប់កាហ្វេបាយខាងនេះពីណាគេពីស្រ័យគូស៊ីអើបងប្អូនឲ្យហ្វីតបេកបងប្អូនខ្ញុំស្រុតស្បូនញ៉ាំសារាយគូស៊ីបានធូ 20% ហើយចិត្តអស់មួយកំប៉ុងហើយសោះជាតាអគុណមកសម្លាញ់ធំមួយបងអស់មកត្រូវម៉ាក់គេតាម៉ាក់គេអគុណបងសុជាតាក៏ស្រុតស្បូនក៏ញ៉ាំសារាយគូស៊ីមកកំប៉ុងធូ 20% ខ្ញុំចង់តាមម៉ែទៀតបានអូនមួយហើយបានអូនមួយហើយអត់ប្រឡែងហ្មងចាបងសុជាតាក៏ខ្ញុំស្រុតស្បូនញ៉ាំសារាយគូស៊ីបានធូ 20% ហើយខ្ញុំញ៉ាំចិត្តអស់មួយកំប៉ុងហាអរគុណបងសជាតាអរគុណបងសំឡាញ់ចិត្តអូនអរគុណអូហូខ្លាំងមែនតើបងណាចាស្បូនស្រិតក៏សារាយសម្បត្តិគូស៊ីជួយបានដែរបងណាតែក៏នៅតែមានបងប្អូនមួយចំនួនគាត់និយាយថាវាមិនដែរចាអីបងមិនដែរសេចក្ដីបងទេណាបងមិនដែរហ្នឹងក៏បងមិនដែរទិញក៏អត់អីទេណាចាបងទុកឲ្យអ្នកគេដែរវិញណាបងមិនដែរក៏បងតាមបងមិនដែរហ្នឹងទៅបងទុកឲ្យអ្នកដែរវិញណាបងទុកឲ្យអ្នកដែរវិញចាអញ្ចឹងរោគស្ត្រីបងស្បូនស្រត់ស្បូនលូនស្បូនលួនស្បូនដាល់ស្បូនអីក៏ដាល់បងណាស្រ័យសម្បត្តិគូស៊ីប្រកែចាស្អាយរោគប្រហោះវីដេអូសម្ភារអ្នកជំងឺនៅប្រាំងចាគាត់បាត់បញ្ហាស្រត់ស្បូនលួនបាត់ក្រពះពោះវៀនបាត់ឈឺសន្លាក់ហើយជាពិសេសគឺក្រិនថ្លើមភេសេណាតែគាត់ញ៉ាំស្រ័យសម្បត្តិគូស៊ីគឺថាសឹងតែជាបាត់ទៅហើយគាត់ពិសាយូរខែដែរហ្នឹងណាចាយូរខែយូរឆ្នាំដែរណាចា
អញ្ចឹងសារាយសមុទ្រគូស៊ីជួយបានបញ្ហាសុខភាពបងប្អូនហ្នឹងគឺប្រកែខ្លាំងណាស់ចាខ្ញុំកើតមុនក្នុង2ឆ្នាំពេលប្រើសាប៊ូអូលីវបានធូរ 80% ហើយអស់គឺនីតានីតាថតមួយអូដូចខ្ញុំនិយាយអញ្ចឹងសាប៊ូអូលីវស្ដាច់ថតមិនទៅខ្ជុះកូននេះមិនជ្រូកសាប៊ូអូលីវស្ដាច់សាប៊ូបងមិនទេដូចតាមតិចបាទចាសាប៊ូអូលីវគឺប្រកែមែនតើណានីតានីតាខ្ញុំកើតមុនក្នុង2ឆ្នាំប្រើសាប៊ូអូលីវបានធូរ 80% ហើយបងអូហូនីតាពូកែខ្លាំងណាស់សំណប់ចិត្តណាស់ពូកែខ្លាំងមែនតែនចាតាខ្ញុំចង់ធ្វើដំណាងចាយចាយបងធ្វើមិនបងខ្ញុំញ៉ាំចិត្ត1ឆ្នាំហើយចង់លូអូយសំណប់ចិត្តលីនដាចាំរយៈពេលទៀតណាលីនដាណាចាំពេលស្រ័យមានស្តុកណាចាំពេលស្រ័យមានស្តុកចាំបើទទួលដំណាងចាយចាយបន្តិចវិញដាក់ទទួលច្រើនទេសម្រាប់ធម្មជាតិមានអ្នកលក់ច្រើនបងប្អូនណាបច្ចេកជូនសម្រាប់ធម្មជាតិមានដំណាងចាយចាយច្រើនទេតោះលើកគូស៊ីឡើងសម្រាប់បងប្អូនពុកម៉ែរីដងបានតោះចូលមកដុំគីអ្នកអត់កូនអ្នកអត់កូនក្នុងចំណោម10អ្នកមាន5អ្នកមានកូន5អ្នកទៀតមានកូនណាបច្ចេកជូនណាស្នោគេថាអញ្ចេះចូលអ្នកផ្សាយមកឈួតគេថាមិញតែមិញមិនចាយឯងមិញខ្ញុំហ្នឹងងាប់មុខគាត់ឡើងស្អាតមិញហ្នឹងណាបងមើលមុខគាត់តែមិញហ្នឹងមិនចាយឯងមិញហ្នឹងខ្ញុំស្អីគេនោះមកក្ផ្លុះនោះមកស្អីគេដែរអូអាអ្នកខំមិនមុខមរត់ឈួតទីនឹងទៀតបងប្អូនហើយគេថាចែអ្នកផ្សាយមកឈួតទៅមើលមុខគាត់ទៅមកអញអើយអេសុំសួរថាពេញ៉ាំពេបងរៀបអស់4កំប៉ុងហើយអត់ឡើងគីឡូអូយបងស្រ័យសម្បត្តិគូស៊ីញ៉ាំមិនឲ្យឡើងគីឡូឯងបងបងសំឡាញ់អស្រឡាញ់ប្តីខ្ញុំសំណប់ចិត្តស្រ័យសម្បត្តិគូស៊ីមិនញ៉ាំដើម្បីឡើងគីឡូសក់គីឡូសំណប់ចិត្តអារឿងឡើងគីឡូសក់គីឡូអត់ទេធានាជូននេះសំណប់ចិត្តតែបើថាញ៉ាំបាត់ជំងឺបានបាត់ជំងឺឬដងបាទដងគីអញ្ចឹងណាអានឹងបានតែរឿងគីឡូអត់ហ៊ាននិយាយសំណប់ចិត្តបងអត់ឡាយឡាយថៃកូនថៃហើយទីមួយភ័យគាត់គិតថាដៃអត់ឈុំនេះហើយអ្នកជួយជួយនេះតែគាត់ចាំណែតោះចាំដៃតិចចាញ់ឆ្ងាក់តោះតោះយើងចាញ់អូខេបងអ្នករឺដងបានចូលបងមកអូយសាច់ទូចមកនេះអ្នករឺដងបានចូលបងសម្លាញ់ណាឬដងបាដងសាច់ច្មោដងគីឬដងបាដងសាច់ច្មោដងគីឈឺក្បាលហត់លហើយអស់កម្លាំងឧស្សាហ៍ក៏ខ្ចោលរាំងរដូវជុកពោះពេលមករដូវណាខ្ញុំសុំថតពីបែកមួយសិនសុំថតពីបែកមួយសិនអីគេគូស៊ីណាពីបែកនេះម៉ែម៉ែម៉ែកាម៉ែម៉ែដែរអូនកូនទឹកក្រៅកូនតោះបងសជាតាខ្ញុំស្រុតស្បូនញ៉ាំសារាយគូស៊ីបានធូរ 20% ហើយញ៉ាំជិតអស់មួយកំប៉ុងហើយចាអរគុណបងសម្លាញ់សជាតាស្បូនស្រុតគាត់ញ៉ាំសារាយគូស៊ីបានធូរបងប្អូនណាតោះមកមើល feedback មួយទៀតមកមើល feedback តទៀតនេះមួយ feedback កានអូលីវដាក់ផលមកមួយ feedback នីតានីតាខ្ញុំកើតមុនខ្នង2ឆ្នាំហើយពេលបានសាក់ពេលបានប្រើសាប៊ូអូលីវបានធូរ 80% ហើយបងអរគុណសំណប់ចិត្តនីតានីតាអូសាប៊ូអូលីវល្អខ្លាំងបកកាយខ្លាំងសំណប់ចិត្តណាបកកាយខ្លាំងមែនតែនចាតោះអូខេអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហារោគស្ត្រីណាបងប្អូនដែលមានបញ្ហារោគស្ត្រីចាស្បូនស្រុតស្បូនលន់អាលីដៃស្បូនគីដៃស្បូនគីមាត់ស្បូនចាឈឺស្បូនគឺសារាយសម្បត្តិគូស៊ីបកកាយអសូមបញ្ជាក់រឿងអត់រឿងអ្នកញ៉ាំមានកូនតិចណារឿងអ្នកអត់កូនអក្នុងចំណោម10នាក់បញ្ជាក់បងណាក្នុងចំណោម10នាក់មាន5នាក់ញ៉ាំសារាយសម្បត្តិគូស៊ីទៅមានកូន5នាក់ទៀតអត់ដដែលខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតបញ្ជាក់បងណាក្នុងចំណោម10នាក់បងសម្លាញ់ក្នុងចំណោម10នាក់មាន5នាក់ញ៉ាំសារាយសម្បត្តិគូស៊ីមានកូន
5អ្នកទៀតគឺដដែលខ្ញុំអត់មានធានាថាអូអ្នកអត់កូនបងញ៉ាំសារាយសមគូស៊ីខ្ញុំដឹងតែមានកូនអត់ធានាទេ No ណាហើយក៏វាមិនមែនជាការពិតដែរជាការពិតគឺក្នុងចំណោម10អ្នកមាន5អ្នកញ៉ាំសារាយសមគូស៊ីជីអ្ហាក្នុង5សមគូស៊ីមានកូន5អ្នកទៀតដដែលណាបងណាចាអូមករចនាអាឡេកស៊ីឈ្មោះបូកែណាមករចនាចាតោះអញ្ចឹងបើសិនជាបងប្អូនការយូរឆ្នាំហើយអត់មានកូនទេអូខេបងឲ្យសាលបងញ៉ាំសារ៉ាសមគូស៊ីទាំងប្តីទាំងពុតបានមានអ្នកញ៉ាំទៅមានកូនតាមានអ្នកខ្លះបច្ចៈណាមានអ្នកខ្លះញ៉ាំកលាកំប៉ុងមានកូនអ្នកខ្លះញ៉ាំមកកំប៉ុងមានកូនអ្នកខ្លះដប់កំប៉ុងមានកូនសុភេត្រាហ្មងបងទៅអូចាយូរហើយឆ្នាំអរិយញ៉ាំមួយឆ្នាំកលាឆ្នាំកលាតំណាងចែកចាយខ្ញុំខាងចការដូងញ៉ាំមួយឆ្នាំកលាបានមានកូនឃើញទេអញ្ចឹងបងណាអ្នកខ្លះគេញ៉ាំតែ2ខែមានកូនអ្នកខ្លះគេញ៉ាំ4ខែ5ខែមានកូនគាត់ញ៉ាំមួយឆ្នាំកលាបានមានកូនអត់ទៀងទេហ្នឹងចាញ៉ាំតែប្តីនឹងអំពុនណាចាតែតោះឥឡូវមកនិយាយពីជំងឺវិញណោះចាសម្រាប់បងប្អូនដែលមានរឹតដងបាតដងសាច់ច្រមុះដងគីឈឺក្បាលហើយលហើយអត់កម្លាំងឧស្សាហ៍កកខ្ចោះរាំងរដូវជក់ពោះពេលមកដូវអាឡែកស៊ីច្រមុះចាអាលៀកច្រមុះសវាងភ្នែកកតុយថ្លែងភ្នែកពូឡានណាខ្វះជាតិស្ករខ្វះក្រពះជាងកំហងស្រ័យ2យកស្រ័យ4កាក់ទៅសវាងភ្នែកកតុយថាអើឲ្យអានេះទៅទិញពងទាចែក20មកចែកធ្វើពង5ប្រត្រីតិចអូមិនធ្វើពងមិនញ៉ាំពងទានេះទៅទិញពងមកក្នុងទូទឹកកកមានពងមួយនេះមានអូខេអត់អីទេចាំធ្វើមានទីពងទាស្ងោស៊ីមុនទៅមកទិញពងមួយញ៉ាំស្ងោញ៉ាំមកពី10 2 10អស់ស្ងោពងមួយអត់មានជ្រលក់អីណាប្រហែលហើយនិយាយទៅពងមានឡើយយ៉ាហីអីក៏ច្បាស់ច្បាស់ម្លេះអីខ្ញុំមកគាត់នៅតកៅគាត់កាត់កូនណាគាត់បាន2ម៉ោងចេះនិយាយហើយម្នាក់ទៀតនៅកពតម្នាក់នៅតកៅម្នាក់កពតហួយណាបកាក់2ម្នាក់2 2ថ្ងៃម្នាក់ទៀត2ម៉ោងចេះនិយាយម៉ាក់ម៉ាក់ញ៉ាំពងមាន់ញ៉ាំមុនម៉ោង12យប់នេះទៅកុំជ្រលក់អ្វីអ្វីទាំងអស់ញ៉ាំតែពងមាន់សិតគឺអាចការពារជំងឺកូវីដបានយ៉ាហីមីកូនហើយឆ្ងល់មកស្ងួតណាមកស្ងួតមកបងប្អូនមកគាត់ស្ងួតមែនតែនថាគ្មានឲ្យយើងជាប់សង្ស័យសូម្បីតែមួយបន្តិចអ ះសុំតែបន្តិចសុំតែបន្តិចថាគ្មានសង្ស័យហ្មងណាហើយជឿឡើងស្លងមែនជឿអីទេបងប្អូនខ្ញុំមិនមែនជឿទៅញ៉ាំពងមាន់តាមគាត់ប៉ុន្តែខ្ញុំជឿអញ្ចឹងណាអីមីកអូននេះនិយាយទៅនងណាបងប្អូនមើលវីដេអូគាត់វិញហើយបងប្អូនគិតដូចខ្ញុំអញ្ចឹងតើសារគាត់ថាមុខគាត់ស្ងួតហ្មងណាគាត់និយាយឡើងទៅនងហ្នឹងហើយហើយអូខ្ញុំនិយាយអត់យល់ពីគាត់ទេមានដងសិល្បៈក្នុងខ្លួនមកជឿនិយាយហាកុំនិយាយដើមគេត្នេកុំនិយាយដើមគេមកសេចក្ដីសំណាប់ទៀតឆាតចុះផេកសេចក្ដីទឹកខ្លះដីតោះថាកុំនិយាយដើមគេណាំគាត់តែចង់ធ្វើពងទា5ទឹកໄសោះចាំបាច់ទៅនិយាយដើមគេ No no goodអត់មិនចេះនោះកូនតូចមកណែមើលមកឡាយមកឡាយម៉ែមើលណាមកចងសក់ម៉ែចងសក់ឲ្យតោះគេសក់សក់មក
គេសតាអើគេណាណាអើអេថៃដងចោសាក់មកចោសាក់ឲ្យកូនណែស្ងៀមតែណាតូចអូយអញអញបើកូនឯងមិននៅជាមួយម៉ែទេអឺជាយសក់អាឡេសតាណៃយ៉ាសសាក់កូនសសាក់សសាក់កូនឯងសានសសាក់សានសសាក់ណែតាណែឲ្យកូនវាអូយណែយើបោះបោះចោលស្ពីនជួយច្បាស់នេះយកតាអូកុំកាន់ជើងឡាយគេញ៉ាំមកកូននេះតាអូម៉ែចង់សោយម្បានហេចាត់ទុកហីនេះចាត់ទុកជាម៉ែហីញ៉ែម៉ែបកើណាពេលអ្នកបកើណាអេកូននេះយូអត់មានទទួលស្គាល់ម៉ែសោះហ្មងកុំនិយាយដើមគេណាំងគ្រាន់តែចង់ធ្វើពងត្រាំពងត្រាំដាក់ក្លឹកខ្ទឹមអីហ្នឹងមែនយេចាប់គាត់មើលគំបាក់វឌ្ឍនាស្ដីសៃកាកូនខ្មែរសំណប់ចិត្តនៅខែណាប៉ើមានមីហ្វុងបងស្រ័យគូស៊ីល្អណាស់មីហ្វុងអត់ចាក់សុខចិត្តទេមីហ្វុងអោច្រើនយ៉ាងទីចាច្រើនទីមកប៉ើមាសអត់សុខចិត្តទេអោច្រើនមកតោះអូខេសម្រាប់បងប្អូនពុកម៉ែមីជឿចាំមកតោះឡើងយលេទឹកអប់ចាយបន្ទប់លើតិចបងប្អូនអ្នកប្រើអេងងាយសដាក់លេទឹកអប់2 10 3 10សហើយវាក់សលឿននេះពីណាគេញ៉ាំលេខជំនីក្រុមរបស់យើងហាដឹងតើស្រ័យចិត្តអស់ស្តុកហ្នឹងសំណប់ទិញសំណប់ទិញច្រើនណាស់សំណប់ចិត្តឃើញបងប្អូនដែរឃើញខ្ញុំឡាយមួយខែខ្ញុំឡាយតែ2ដង3ដងពួកមានស្តុកទេមានស្តុកលក់ជូនបងប្អូនទេនេះរាជនីក្រមុំណានេះរាជនីក្រមុំចង់ក្រមុំម្ដងទៀតបងហូបរាជនីក្រមុំធនីជូនធនីជូនធ្វើមកក្រមុំហ្មងមិនក្រមុំឲ្យធាក់មិនខ្មូលកុំធាក់ខ្ញុំអឺមិនក្មុំអាចធាក់វាក្មុំកុំធាក់ខ្ញុំតែអារាជនីក្មុំហ្នឹងគឺបកាយខ្លាំងហ៎បងរាជនីក្មុំពូកាយខ្លាំងណារាជនីក្មុំពូកាយខ្លាំងចង់ក្មុំម្ដងទៀតរាជនីក្មុំជួយបាន3ថ្ងៃទៀតចាប់ប្រម៉ូសិនណាបងសំឡាញ់3ថ្ងៃទៀតចាប់ប្រម៉ូសិនរាជនីក្មុំបងណាចារាជនីក្មុំប្រម៉ូសិនសល់តែ3ថ្ងៃទៀតទេសំណប់ចិត្តនីការយកបងកំបងឆាតចុះពេលសំណប់ចិត្តតែណាចង់កុំមកម្ដងទៀតចង់ឲ្យដើមទ្រូងតឹងណែនិយាយធ្លាក់អ្នកម្បៅដាស់កូនយល់អារម្មណ៍ហ្នឹងព្រោះខ្ញុំអ្នកម្បៅដាស់កូនស្រាប់ណាតែបងរៀងរដូវប្រហែលខែប្រហែលឆ្នាំបងញ៉ាំរាជនីកុំមកដៅវិញហីចុះពោះពេលមករដូវរាជនីកុំបកែឆ្លងទលេហើយកូនមួយកូន2កូន3អត់ដូចកុំទេបងញ៉ាំរាជនីកុំអត់មកប្រអប់ពីប្រអប់ឃើញកុំហីទនេជូននេះបងញ៉ាំអស់ពីប្រអប់នេះបងឃើញបានលទ្ធផលកំងម្ដងទៀតហើយណាមិនកំងបានមិនធាក់មិនខ្មូលមិនខ្មូលមែនទេតែបើថាស្បូនបងខ្សោយខ្លាំងហ៎អូខេបួនប្រអប់ឃើញលទ្ធផលហើយអារឿងកំងម្ដងនេះជំនីកំងបកាយមិនបកាយមិនអមយកលុយបងមិនលុយជូនបងទេតនីជូនតនីជូនមកសំឡាញ់ណាចង់កំងម្ដងទៀតមកហូបពីជំនីកំងមកបងណាខ្ញុំញ៉ាំបងប្អូនមើលថ្ងៃណាមិនល្អ
ມັນលក់ມັນល្អប៉ះពាល់សុខភាពខ្ញុំມັນលក់ខ្ញុំມັນញ៉ាំខ្លួនឯងឯងអញ្ចឹងបងសួររាជនីកំងប៉ះពាល់សុខភាពអត់មកអត់ប៉ះពាល់ហើយបងតានេះអត់មានផលប៉ះពាល់សុខភាពទេណាញ៉ាំហើយកំងម្ដងទៀតញ៉ាំហើយបាត់ធ្លាក់សរមកធំក្រៅតាមរៃញ៉ាំហើយរដូវមកទៀងទាត់បាត់ចុះពោះពេលមករដូវញ៉ាំផលសบายស្អាតវិញក្នុងមួយសិនចាជ្រូកចាតោះអញ្ចឹងចង់កម្ពុជាម្ដងទៀតរាជនីកម្ពុជាជួយបានប្រម៉ូសិនសោះ3ថ្ងៃទៀតចប់មកណា3ថ្ងៃទៀតចប់ប្រម៉ូសិនហើយ35ឡានបាន2មុខ35ឡានបាន2មុខ65ឡានបាន4មុខ130ឡានបាន8មុខម្ដងទៀតមកណា35ឡានបាន2មុខ65ឡានបាន4មុខ130ឡានបាន8មុខណា3ថ្ងៃទៀតចប់ប្រម៉ូសិនតោះឥឡូវមិនមែនទេអត់មែនទេ3ថ្ងៃទៀតចប់ប្រម៉ូសិនតោះវិជិនដាបូរីដាខ្ញុំនឹងម៉ាក់ខ្ញុំញ៉ាំរួយហើយគឺល្អខ្លាំងណាស់ស្រ ாய் គូស៊ីបងទិញ5ថែមឲ្យអត់ចាសំណប់ចិត្តថែមតាបូរីដាឆាតចូលពេកសំណប់ចិត្តចាតោះអូខេឥឡូវសូមមើលប្រម៉ូសិនរាជនីកំមគូស៊ីនារីមួយប្រអប់ញ៉ាំបានកន្លះខែទៅមួយខែមកប្រអប់នេះបងណានេះមួយប្រអប់នេះញ៉ាំបានកន្លះខែទៅមួយខែតម្លៃ45ចុះ10ដុល្លារជូនសល់35ចាចុះ10ដុល្លារជូន35ណា35ឡាថែមប្រេងប្លេអត់ស្បែកអសជូនម្ដងម្ដងប្រេងប្លេអត់ស្បែកអសថែមជូនបងម្ដងបងសម្លាញ់ណាចាអញ្ចឹង35ណាបងបានពីមុខប្រម៉ូសិន3ថ្ងៃទៀតចប់ឥឡូវបងមើលឈុតកណ្ដាលឈុតកណ្ដាលបងសម្លាញ់ឈុតកណ្ដាលបងសម្លាញ់តម្លៃពេញ92នេះញ៉ាំបាន1ខែទៅ2ខែបងណាញ៉ាំបាន1ខែទៅ2ខែតម្លៃពេញ90 90ដុល្លារចុះ25ដុល្លារជូនចុះ25ឡាជូនអសោះ65 65ឡាបងណា65ឡាថែមប្រេងបល័យអសបែអសថែម2ដកជ្រូកប្រេងបល័យចាថែមប្រេងបល័យអសបែអសជូនបង2ដកណាប្រេងបល័យអសបែអសថែមជូនបង2ដកឥឡូវបងមើលឈុតធំឈុតធំពេញបបសាហាវចាតម្លៃនៅទៅថោកផលថោកបងថោកថោកនេះ1 2 3 4 4រាជនីកំង4ប្រអប់បងណាឡាយឡាយខ្ញុំរាំងរដូវញ៉ាំគូស៊ីហាមមានរដូវវិញហើយតែគួរញ៉ាំតទៀតអត់អូនឡាយឡាយបងឯងញ៉ាំល្អចំពោះសុខភាពអូនណាចាតោះតោះបងឯងអាចញ៉ាំតិចតិចបានអូនណាល្អចំពោះសុខភាពតោះ1 2 3 4គូស៊ីនារីរាជនីកំង4ប្រអប់4ប្រអប់តម្លៃពេញ180បងណា4ប្រអប់តម្លៃពេញ180ហូបបាន2ខែទៅ4ខែហូបបាន2ខែទៅ4ខែបងណា180ចុះ50ដុល្លារជូនចុះ50ដុល្លារជូនបងណាចុះ50ដុល្លារជូនដល់សល់130 130ដុល្លារថែមប្រេងប្រៃ4ដបលើខ្ពស់មូចាថែមប្រេងប្រៃអប់ស្បែកអសជូនមក4ដបទៀតណាប្រេងប្រៃអប់ស្បែកអសអំបត្តិសង្វាអំបត្តិខ្លាញ់ក្បាលពោះ4ដបថែមជូនមកណាអញ្ចឹង130ដុល្លារបងបាន8មុខ130ដុល្លារបងបាន8មុខបងសម្លាញ់ណា1 2 3 4បងបាន8មុខបងសម្លាញ់ប្រម៉ូសិន3ថ្ងៃទៀតចប់បងណាចា3ថ្ងៃទៀតចប់ប្រម៉ូសិនបងលឿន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 ទាំងអស់គ្នាណារស់រាន់ទាំងអស់គ្នាបង3ថ្ងៃទៀតចប់ប្រម៉ូសិនហើយកុំឲ្យចប់ប្រម៉ូសិនតោះបាទដល់សាច់ហើយពេលញ៉ាំឆ្លៃគឺស្អប់ពីកំប៉ុងអស់ហូរពីបែអាណាបោះដុំគ្រឿងក្រអូបថៃសុតបងខ្ញុំទៅប៉ែតប៉ែតប្រាប់ថាដោះសាច់កំប៉ុងកប៉ោសរសៃកពេលញ៉ាំសារ៉ាគូស៊ីអស់ពីកំប៉ុងឥឡូវស្រក់បាន 50% ហើយតែឥឡូវអស់អីញ៉ាំហើយជាម
ួយខែបងតេញទៅសំណប់ចិត្តអរគុណអាណាអរគុណអាណាអើពេលរត់ពេលរត់នេះមើលឃើញអូនយកអាប្រដាប់បាំងឡាណោពណ៌ខ្មៅតិចមើលនោះអាកូនហូតតាមហ៎មូទៅរត់ទៀតមើលឃើញឯងកូនទៅក្រោយកូនញ៉ាំម្នាក់មកតាមបងប្អូនសាច់តណាអ៊ុយចាំតិចសុំទីបងប្អូនថតពីបែកចាំថតបែកបងប្អូនណាប៉ោងសរសៃកដល់សាញ់ពុំកចាំតិចពោះមកតោះអូខេមួយពីបែកសាច់តបងប្អូនណាសាច់តនេះអាណាបោះដុំគ្រឿងក្អូបថៃសុតនេះសូរីម្ដងតិចមកនេះផ្សាយតបងប្អូនណាផ្សាយតណានេះអាណាបោះដុំគ្រឿងក្អូបថៃសុតបងខ្ញុំទៅប៉ែតប៉ែប្រាប់ថាដោះសាច់បំពង់កប៉ោងសរសៃកប៉ោងសរសៃកណាពេលញ៉ាំសារាយសមគូស៊ីអត់ពីកំប៉ុងឥឡូវស្រក 50% ហើយចាអរគុណអាណាអរគុណអរគុណអាណាមែនតែនស្នប់ចិត្តណាអញ្ចឹងបងប្អូនឃើញសារាយសមគូស៊ីពូកែមែនតែនប៉ោងសរសៃកដោះសាច់បំពង់កកពូកែណាពូកែខ្លាំងថតមួយនឹងថតថតពីបែបថតសិនថតសន្លឹកសិនអស់ឡាមួយអូមៃកອດអើយវ៉ាអើយអញហើយជ្រួជ្រុកបណ្ដៃស្គាល់គូសេអូមៃកອດមកអាទូសាប់ឈួតឈួតចឹងទូសាប់ឈួតសាហាវហ្មងមែនឈួតតិចណាឈួតខ្លាំងហ្មងមែនចឹងនេះ feedback សារាយសមត្ថគូស៊ីបងណាចា feedback សារាយសមត្ថគូស៊ីបងប្អូនជឿជាក់ក៏អាចទិញយកប្រើប្រាស់បងជឿជាក់តាមដាន10ឆ្នាំទៀតបងណាចាតែពេលដែលបងតាមដាន10ឆ្នាំហើយនៅពេលបងសម្រេចចិត្តទៅទិញហើយពេលនោះបងនឹងស្ដាយក្រោយចាគ្រប់អតីតជននឹងគឺគាត់និយាយចឹងអស់គាត់និយាយទាំងអស់ហ្នឹងបើគាត់ទិញតាំងយូរគាត់ជឿតាំងយូរមែនហ្នឹងបងហ្នឹងហីអញ្ចឹងអីក៏ដោយបងសួរថាសារាយគូស៊ីប្រកាយដែរអ្នកលក់ណាគេប្រាប់ថាប្រកាយដែរបងតែដឹងថាពូកែអង្ការលូត្រារបស់សាក់តើបងតិញបងដឹងបងតិញបងដឹងទេពូគ្មានអ្នកលក់ណាតែនិយាយថាប្រផាននឹងមិនពូកែបងហើយវាមិនដែរម៉ែណៃគេតែប្រាប់មកគេថាអន់នេះណាគេមិនដែរមិនដែរនិយាយថារបស់គេអន់នេះគឺគេតែនិយាយថាប្រផានគេប្រកាយហើយចាចាតែពូកែអង្ការលូត្រាតែបងសាក់តើបងសាក់បងដឹងចាមិនសាក់មិនដឹងទេបងហើយបងចាហើយនិយាយភាសាសាមញ្ញមិនសាក់មិនដឹងនោះហើយមិនសាមិនដឹងថាពូកែឬក៏មិនពូកែណាហើយបងមើលទៅគ្រប់ពេលខ្ញុំ live បងឃើញ feedback អ្នកគេឲ្យមករហូតហ្នឹងដូចមិនអញ្ចឹងអាណាគាត់ដោះសាច់កំប៉ុងកប៉ោងសរសៃកប៉ោងសរសៃកញ៉ាំតែ2កំប៉ុងស្រក 50% តែគាត់មានតែទៀតស្នាប់ទៀតអ៊ូយតែជាអត់ថ្លៃស្នាប់ទៀតអាណាអូអាណាស្នាប់ចិត្ត2កំប៉ុង76អត់ថ្លៃទេហូបបាន2ខែទៅ3ខែណាអ្នកខ្លះអាចហូបបាន4ខែបើចាស់ចាស់សម្រាប់ម៉ាអ៊ំលោកតាលោកយាយចាស់ចាស់ពីកំប៉ុងគឺភាសាបាន4ខែសម្រាប់ក្មេងៗបាន2ខែណាសម្រាប់ចិត្តណាបើថាក្មេងៗគាត់ហូបបានធូរដែរអាណាធូរអញ្ចឹងហើយហូបបន្តិចតិចទៅគឺបាន3ខែដែរណាអញ្ចឹងតម្លៃនេះថ្លៃទេចាហូបបានយូរខែចាអញ្ចឹងតោះឥឡូវសូមចាសូមនិយាយពីសារាយសម្រាប់គូស៊ីហើយក៏សូមប្រមូលសិនជួយបងប្អូនចា
ម៉ាក់អ៊ំអូនអ៊ីងរោងចក្រព្យួរការងារហើយឆ្នាំក៏អស់លេបទៀតតែក៏អរគុណសរាយសមុទ្រគូស៊ីដែលជួយបញ្ហាតម្រង់នោមខ្ញុំបានធូរចានអរគុណអូនអ៊ីងអូហូអូនអ៊ីងថតមួយអូនអ៊ីងថតមួយអត់ណាស់ណប់ចិត្តអូយស៊ូស៊ូណាអូនអ៊ីងនិយាយលេងអីឯងជូនពរសំណាងអូនអ៊ីងណាអូនអ៊ីងនិយាយមែនសំណាងសំណាងបានញ៉ាំឲ្យធូរម្ដងនោះម្ដងនោះពិបាកណាធ្វើទុកណាហ្នឹងហើយអ្នកធ្វើទុកម្ដងនោះណាពិបាកណាពិបាកខ្លាំងណាសំណាងអូនអ៊ីងម៉ាក់អ៊ីងថតហ្វីតបេមើលសិនបងប្អូននេះម៉ាក់អ៊ីងក៏ថារួមកាជួការងារហើយអត់ទាន់មានលុយទិញឆ្នាំទៀតទេដល់ស៊ូស៊ូណាម៉ាក់អ៊ីងតែក៏អរគុណសរាយសមគូស៊ីដែរដែលជួយឲ្យបញ្ហាម្ដងនោះខ្ញុំបានធូរចានអូហូសំណាងណាម៉ៅអីណាដែលជឿជាក់ទិញសារសម្គូស៊ីទៅហូបរហូតបានធូរបញ្ហារំរងនោមចាបញ្ហារំរងនោមគាត់បានធូរចានបងប្អូនណាចាចាអឺម៉ៅអីសំណាងដែរដែលគាត់សម្រេចចិត្តថាទិញសារសម្គូស៊ីលេបឥឡូវម៉ែហើយក្មួយក្មូអូ my god ផ្លាតសាហាវផ្លាតសាហាវណាសក់នេះមិនចឹងមកយើងមកវិថីវិញណាម៉ែអើយសាហាវណាស់ចាម៉ាក់អូនអេងចូលរួមអបអរសាទរដោយសារបញ្ហាម្ដងនោមគាត់បានធូរចានម៉ាក់អូនអេងខ្ញុំយល់ណាអឺម៉ែអើយជួបជួបម្ដងនោមធ្វើទុកគឺអត់ស្រួលទេពិបាកណាស់វេទនាខ្លាំងចាតែឥឡូវគាត់បានធូរហើយរៀងគ្រាន់តិចណាចាកុំអីវេទនាខ្លាំងចាអញ្ចឹងបងប្អូនមានបញ្ហាម្ដងនោមបងប្អូនមានបញ្ហាម្ដងនោមក៏សារាយសម្រាប់គូស៊ីជួយបានដែរចាណាបញ្ហាម្ដងនោះក៏ញ៉ាំស្រ័យសម្រាប់គូស៊ីជួយបានដូចគ្នាដែរបងប្អូនណាចាកុំកាំងកាំងខ្ចាក់ព្រឹតវិញអេទៅប៉ែរត់អ្ហ៎ទៅប៉ែរត់ខមមិនមែនអាខមមិនកាំងកាំងនេះហើយមានណាខមមិនអញ្ចឹងគូស៊ីខមមិនខមមិនអាជន់នេះខមមិនចាំហើយខមមិនទៅអាជ្រូកវាកាំងកាំងតាំងដើមហ្នឹងគ្រប់គ្រប់ឡាយទាំងអស់ពីណាក៏កាំងខមមិនដែរគេយកខាប់វាខមមិនទៅវាធ្វើជាជីវិតមើលរីតើហើយជីលោតចេញមកចាពីណាក៏ឡាយកាំងខមមិនមើលឃើញដូចគ្នាដែរតោះអញ្ចឹងបញ្ហាតម្រងនោមម៉ោនអីគឺបានធូរហើយអញ្ចឹងបើសិនជាបងប្អូនមានបញ្ហាតម្រងនោមណាមានបញ្ហាឈឺក្រពះពោះវៀនមានបញ្ហាអាឡែស៊ីច្រមុះចាមានបញ្ហាដុសសាច់ច្រមុះចាមានបញ្ហាដុំគីបញ្ហាដងបាក់ស្វាងភ្នែកកន្ទុយថែមភ្នែកឈឺសន្លាក់ហើមដៃហើមជើងស្ពុកដៃស្ពុកជើងលើសជាតិអាស៊ីតលើសជាតិស្ករលើសជាតិខ្លាញ់លើសឈាមចាអឺស្រ័យសម្បត្តិគូស៊ីពូកែចាបងប្អូនពុកម៉ែចាដែលមានបញ្ហាចាទាស់រិញរៃចាអឺសម្ភ័សសាសម្ភ័សសាសំណប់ចិត្តបិទប្រម៉ូសិនតាគូស៊ីនារីទេស្រ័យសម្បត្តិបិទប្រម៉ូសិនបានសម្រាប់ចិត្តមានស្តុកបងវណ្ណៈខ្ញុំបានញ៉ាំពីកំប៉ុងបានធូរចានណាអរគុណសំណប់ចិត្តបងវណ្ណៈអរគុណសំណប់ចិត្តបានធូរបញ្ហាចង្អីជួយប្រាប់ផងណាបងវណ្ណៈណាសំភោះសំណប់ចិត្តបិទតារាជនីកំប៉ុងមិនសំណប់ចិត្តដោយសារតាគូស៊ីអត់មានស្តុកអញ្ចឹងយើងបិទគូស៊ីបានសំណប់ចិត្តអត់មានស្តុកលក់ជូនបងប្អូនទេចាតំណាងចាណាដែលគាត់ទឹកនេះគ្មានស្តុកលក់ជូនភ្ញៀវគាត់អ្នកខ្លះវិញគាត់ចែក4ម្នាក់10គ្រាប់10គ្រាប់ឲ្យភ្ញៀវហូបបន្តអេយើងមកថ្ងៃយើងធ្វើអីហីយើងដើរទៅបៅយើងដើរទៅបៅយើងឲ្យកោគេយើងវាយគេហើយយើងហ្នឹងដឹងអត់អើឃើញមកមកណែមកមកមកចង់សាក់ឲ្យមកកតូចមកណែមកភ្នែកអ
ដូចកដៅភ្នែកកដៅឡងចាត់ទៅមកអូខេបងសំឡាញ់បងបងមានបញ្ហាជំងឺក្នុងរាងកាយស្រ័យសម្បគូស៊ីជួយបានតើបងល្អខ្លាំងស្រ័យសម្បគូស៊ីល្អខ្លាំងជួយជំនួយសុខភាពបានច្រើនសំខាន់គឺការតញ្ញាំសាច់កានស្អាតក្មេងជាងវ័យជំនួយសក់ជំងឺកញ្ចក់មានណាមានអ្នកញ៉ាំដោះសក់អ្ហាមានអតិជនញ៉ាំដោះសក់តាបងខ្ញុំខ្ញុំញ៉ាំដោះសក់វែងលឿនសក់ខ្ញុំវែងលឿនចាសក់ខ្ញុំដោះវែងលឿនដោយសារស្រ័យសម្បគូស៊ីអានេះជាអ្វីដែលខ្ញុំទទួលយកបានហើយខ្ញុំញ៉ាំស្រ័យសម្បគូស៊ីខ្ញុំចេះតោះហេញ៉ាំខ្ញុំផ្ទាល់មកណាខ្ញុំញ៉ាំស្រ័យសម្បគូស៊ីខ្ញុំចេះតោះហេចាអញ្ចឹងបងញ៉ាំស្រ័យសម្បគូស៊ីសុខភាពបងល្អអត់ចេះតោះហេបងសំឡាញ់ណាចាគឺជួយបងបានច្រើនល្អខ្លាំងមែនតើ